រឿងព្រះភិក្ខុពនេចររៀបរៀងដោយលោកអោមណាគ្រីសាស្ត្រាចារ្យភាសាខ្មែរពុទ្ធសករាជ2509ត្រូវនឹងគ្រិស្តសករាជ1966អានដោយគួចកុសលនៅក្រុងអេវរីនៃសាធារណរដ្ឋបារាំងខែមិថុនាឆ្នាំ2019ជំពូកទី2ក្រុងសាវត្ថីឆ្ងាយចាកភ្នំហិមាឡ័យចុះទៅខាងត្បូងដែនដីនៃភិរតវស្សៈភាគខាងជើងមានក្រុងមួយនាមថាកូរៈខពុរៈចាកក្រុងនេះទៅបច្ឆមទិសឈៀងខាងជើងតាមផ្លូវរថភ្លើងជារយៈផ្លូវប្រមាណ6យោជន៍អ្នកចារឹកស្វែងបុណ្យនឹងបានដល់ឆ្នេរស្ទឹងរពតិនទីដែលក្នុងអតីតសម័យយូរមកហើយធ្លាប់មានឈ្មោះថាអជិរវតីដែលជាចំណែកមួយនៅក្នុង4មហានរទីដែលធ្លាប់ឲ្យសេចក្តីត្រជាក់ត្រជុំចំពោះមធ្យមប្រទេសលើឆ្នេរខាងក្រោមរបស់នរទីនេះឯងមានភាពបាក់បែកនៃព្រះនគរសាវត្ថីដ៏រុងរឿងក្នុងអតីតកាលបានត្រូវស្រាវជ្រាវរាវរកឃើញដោយអ្នកបុរាណវត្ថុនៃអាស្នងគុទ្ទប្រទេសអ្នកដែលធ្លាប់បានអានបានស្ដាប់រឿងនិទានជាដកធរអាននៃព្រះពុទ្ធសាសនារមែងជួបពាក្យក្រុងសាវត្ថីនេះជារឿយៗពិតមែនហើយក្រុងសាវត្ថីកាលកន្លងជាង2500ឆ្នាំទៅហើយជាព្រះរាជធានីធំរុងរឿងនៅក្នុងប្រទេសកោសលនៃមជ្ឈមប្រទេសឬមហាប្រទេសឥណ្ឌាក្រុងសាវត្ថីនេះឯងសម្ដេចព្រះបរមសាសនាសម្មាសម្ពុទ្ធបានទ្រង់គង់នៅអស់រយៈកាលវេលាជាង20វស្សាច្រើនជាងទីដតីទាំងអស់ព្រះអង្គបានអាស្រ័យក្រុងសាវត្ថីជាទីប្រកាសផ្លូវនៃសេចក្តីសុខដ៏ប្រសើរចំពោះវេណីយនិកររាប់ចំនួនមិនបានអ្នកសាវត្ថីចំនួនច្រើនដែលប្រតិបត្តិតាមផ្លូវដែលព្រះអង្គបានប្រៀនប្រដៅបានចូលទៅដល់សុគតិហើយឥឡូវនេះព្រះនគរសាវត្ថីបានក្លាយជានគរនៃអតីតទៅហើយវិមានប្រាសាទរាជមន្ទីរទេវាល័យបានคล้ายជាដុំឥតរោគប្រយោជន៍គ្មានសាវត្ថីដែលធ្លាប់តែកក្រឹកកក្រែងដោយសំលេងទាំង6និងបរិបូរដោយសិទ្ធិកហបតីសាមណព្រាមពាណិជ្ជនិងប្រជាជនគ្រប់វណ្ណៈបានប្រែคล้ายទៅជាព្រៃរហោឋានជាទីឋិតនៅរបស់បិសាចនិងសត្វព្រៃរបស់ណាដែលកើតឡើងរបស់នោះរមែងរលត់ទៅនេះជាកំពូលពាក្យប្រៀនប្រដៅនៃព្រះពុទ្ធក្រុងសាវត្ថីបានកើតឡើងហើយនិងរលត់ទៅហើយតាមសភាពរបស់សង្ខារតែក្នុងអតីតកាលសាវត្ថីជាអណ្ដូងកើតនៃនិទានគ្រប់ប្រភេទខ្ញុំអ្នកនិពន្ធនឹងនាំតែរឿងខ្លះមកនិទានជូនស្ដាប់សូមអ្នកចង់ដឹងផ្ចង់ត្រជាស្ដាប់តទៅក្នុងពេលឥឡូវនេះជំពូកទី3សាច់ក្តីផ្ដើមតកសិលា
ជាឈ្មោះរាជធានីមួយដ៏ល្បីល្បាញក្នុងបុរាណសម័យនៃរដ្ឋគន្ធរៈព្រោះមានសាកលមហាវិទ្យាល័យដែលក្នុងសម័យមុនហៅថាសាលាអាចារ្យតិសាបាមោកមានមហាសាស្ត្រាចារ្យសម្រាប់បង្រៀនសាស្ត្រវិជ្ជានិងសាស្ត្រវិជ្ជាចំពោះនិស្សិតទាំងឡាយដែលក្នុងសម័យបុរាណនិយមហៅថាអាចារ្យតិសាបាមោកឬតិសាបាមោខាចារ្យអ្នកប្រទេសដតីដតីមានអ្នកនគរពារាណសីសាវត្ថីវេសាលីជាដើមទាំងស័តព្រាមសេដ្ឋីកិហបតីធំធំនិយមបញ្ជូនបុត្រធីតាឲ្យទៅសិក្សាឯក្រុងតកសិលាក្នុងសំណាក់អាចារ្យតិសាបាមោកកុលបុត្រទាំងឡាយអាចជ្រើសរើសវិជ្ជាមួយមុខឬច្រើនមុខតាមចំណងសម្រាប់សិក្សាបានព្រោះលោកសាស្ត្រាចារ្យអាចបង្រៀនគ្រប់ផ្នែកចំពោះនិស្សិតឥតទើសទាល់ក្រោយពីបានបញ្ចប់កិច្ចសិក្សារបស់ខ្លួនហើយកុលបុត្រទាំងឡាយក៏ត្រឡប់ទៅកាន់ប្រទេសជាតិមាតុភូមិរបស់ខ្លួនវិញបានទទួលមុខការនីតិតាមសមត្ថភាពរបស់ខ្លួនខ្លះជាព្រះរាជបុត្រក៏បានទទួលតំណែងជាមហាឧបរាជឬបើជារាជទាយាទក៏បានទទួលរាជាភិសេកជំនួសព្រះបិតាកុលបុត្រនិស្សិតក្រៅពីនេះខ្លះបានជាមន្ត្រីខ្លះជាមេទ័ពជានាយកងខ្លះជាសាស្ត្រាចារ្យខ្លះជាវិស្វករស្ថាបនាកររចនាករខ្លះជារាជពុរោហិតបណ្ឌិតហើយខ្លះជាវេជ្ជបណ្ឌិតខ្លះក៏យកវិជ្ជាមកពង្រឹងពង្រីកកិច្ចការជាគេមរតកឲ្យចម្រើនឡើងនិងតាំងខ្លួននៅក្នុងកិត្តិយសគេឈ្មោះពីរោះល្បីខ្លួនខ្ញុំឈ្មោះសុជាតជាសេដ្ឋីបុត្រតូលតែម្នាក់ឯងរបស់លោកវឌ្ឍនៈសេដ្ឋីនិងទេវីសេដ្ឋីនីលោកបានបញ្ជូនខ្ញុំឲ្យទៅនៅសិក្សាក្នុងសំណាក់អាចារ្យតិសាបាមោកតាំងតែពីខ្ញុំមានអាយុ10ឆ្នាំលុះអាយុបាន20ឆ្នាំខ្ញុំក៏បញ្ចប់ការសិក្សាមាតាបិតាខ្ញុំឲ្យខ្ញុំជ្រើសរើសរៀនគណនីសពៈគឺសិល្បៈឬវិជ្ជាក្នុងការគិតតាមលេខគណិតវិទ្យាខ្ញុំខំរៀនផ្នែកនេះដោយយកចិត្តទុកដាក់រហូតមានចំណេះជំនាញជាពិសេសក្រៅពីគណិតសាស្ត្រខ្ញុំក៏បានសិក្សាល្មមប្រើការបានដែរនៅវិជ្ជាដតីដតីទៀតដូចជាវិជ្ជាក្នុងការបាញ់ធ្នូវិជ្ជាក្នុងការពិចារណាដោយប្រាជ្ញាក្នុងឧបទេសគឺអ្នកយោបាយវិជ្ជាក្នុងការបខ្លួនវិជ្ជាក្នុងផ្លូវលោកមានវិជ្ជាពេទ្យវិជ្ជាផ្សំធាតជាដើមនិងវិជ្ជានីតិធម្មសាស្ត្រនិងយុទ្ធសាស្ត្រលោកបញ្ចប់ការសិក្សាហើយខ្ញុំក៏គោរពលាលោកមហាសាស្ត្រាចារ្យត្រឡប់មកមាតុភូមិវិញជាមួយនឹងមិត្តនិស្សិតទាំងឡាយមាតាបិតារបស់ខ្ញុំនិងក្រុមញាតសម្ដែងសេចក្តីអបអរសាទររំភើបចិត្តជាពន់ពេកក្នុងពិធីទទួលការជប់លៀងជាកិត្តិយសចំពោះខ្ញុំព្រាហ្មណ៍កហបតីសេដ្ឋីមន្ត្រីក្ដុំពីទាំងឡាយព្រមទាំងភរិយាបុត្រធីតារបស់ខ្លួនបានមកជួបជុំជាច្រើនតាមសេចក្តីអញ្ជើញអោខ្ញុំភ្លេចជម្រាបភ្ញៀវដែលពិសេសនោះគឺព្រះភិក្ខុសង្ឃ
ចំនួន250អង្គដែលមាតាបិតាខ្ញុំបាននិមន្តមកទទួលចង្ហាន់ព្រមទាំងស្វាធ្យាយព្រះពុទ្ធមន្តដើម្បីជាសិរីជ័យមង្គលផលល្អចំពោះរូបខ្ញុំតាមសណ្ដាប់ធ្នាប់នៃអ្នកកាន់ព្រះពុទ្ធសាសនាមាតាបិតាខ្ញុំបាននាំខ្ញុំទៅក្រាបថ្វាយបង្គំព្រះសង្ឃមានព្រះមហាថេរៈជាប្រធានព្រមទាំងទូលលោកឲ្យជ្រាបថាខ្ញុំជាកូនតែមួយដែលទៅសិក្សាសិលសាស្ត្រឯនគរតកសិលាទើបនឹងត្រឡប់មកវិញក្រៅពីនេះមាតាបិតាខ្ញុំបាននាំខ្ញុំទៅគោរពភ្ញៀវឥសរជននិងញាតិមិត្តទាំងឡាយក្នុងពិធីនេះរឿងមួយដែលនាំឲ្យខ្ញុំចាប់អារម្មណ៍គឺលោកសុធនមហាសេដ្ឋីនាំបុត្រីតែមួយរបស់លោកទៅក្នុងពិធីនោះដែរនាងឈ្មោះសន្តរីសេដ្ឋីធីតានេះមានរូបល្អឆើតឆាយគួរឲ្យប្រតិព័ន្ធណាស់ខ្លួនខ្ញុំដែលមិនសូវយកចិត្តទុកដាក់នឹងបញ្ហាស្នេហានៅឡើយក៏ស្រាប់តែដោះពន្លកពកសេចក្តីស្នេហាចំពោះកញ្ញាសន្តរីយ៉ាងលើសលប់ចង់បាននាងជាគូជីវិតខ្ញុំយល់ថាកាលបើនាងមិនទាន់មានគេស្ដីដណ្ដឹងទេរឿងស្នេហារបស់ខ្ញុំមិនជាលំបាកពេកឡើយព្រោះលោកសុធនមហាសេដ្ឋីនិងមាតាបិតាខ្ញុំជាមិត្តភក្តិមានមេត្រីចិត្តមិត្តភាពចំពោះគ្នាណាស់បើមាតាបិតាខ្ញុំនិយាយស្ដីនឹងនាងលោកមុខជាព្រមស្រស់ស្រួលមិនខានខ្លាចក្រែងតែនាងមិនយល់ព្រមព្រោះនាងមិនស្រឡាញ់ខ្ញុំខ្ញុំយល់ថានាងប្រហែលជាមិនយល់ទាស់ទេមើលទៅព្រោះខ្ញុំជាបុត្រទូលដែលត្រូវទទួលមហាមរតកពីវង្សត្រកូលខ្ញុំជាអ្នកបានទទួលការសិក្សាអប់រំមកហើយរូបនិងវ័យរបស់ខ្ញុំក៏នៅក្មេងកំឡោះលហកចរិយាមារយាទក៏ល្អគួរសមគឺថាខ្ញុំមានទាំងទ្រព្យសម្បត្តិរូបសម្បត្តិវិជ្ជាសម្បត្តិចរិយាសម្បត្តិយ៉ាងសមសួនទាំង4មុខល្មមជាធ្នាក់តាក់ចិត្តផ្ដិតអារម្មណ៍នៃនាងក្រមុំសន្តិរីបានថ្ងៃក្រោយខ្ញុំបាននិយាយរឿងស្រឡាញ់ពេញចិត្តរបស់ខ្ញុំចំពោះកញ្ញាសន្តិរីឲ្យលោកឪពុកម្ដាយជ្រាបលោកអ្នកដ៏មានគុណទាំងពីរក៏យល់ព្រមថែមទាំងរីករាយចំពោះបំណងរបស់ខ្ញុំដែលសមប្រកបនឹងបំណងរបស់លោកដែរតែលោកមានប្រសាសន៍ថាការដែលខ្ញុំបានសិក្សាលោកវិជ្ជាទាំងឡាយជាមធ្យោបាយសាងទ្រព្យឬយសៈក៏ល្មមហើយតែត្រូវបំពេញកិច្ចមួយទៀតសិនមុននឹងមានគ្រួសារគឺបំណាច់កើតទានព្រះពុទ្ធសាសនាថែមទាំងមានព្រះពុទ្ធអង្គគង់ប្រជន្មនៅឡើយផងត្រូវបួសសិក្សាអប់រំពុទ្ធសាសនាវិជ្ជាយ៉ាងតិចណាស់មួយវស្សាសិនព្រោះព្រះពុទ្ធសាសនាជាមូលដ្ឋាននៃការប្រព្រឹត្តកាយវាចាចិត្តឲ្យស្ថិតនៅក្នុងផ្លូវត្រឹមត្រូវទាំងជាគោលគំនិតក្នុងការកសាងខ្លួនឲ្យជួបជួននឹងប្រយោជន៍ត្រជាក់ត្រជុំខ្សែមខ្សានក្នុងជីវភាពលោកឪពុកមានប្រសាសន៍បញ្ចប់ថាបើខ្ញុំយល់ព្រមបួសលោកនឹងដណ្ដឹងសន្តិរីទុកឲ្យខ្ញុំក៏យល់ព្រមតាមលោកដោយរីករាយព្រោះចិត្តខ្ញុំក៏មិនជាតក់ក្រហល់ជ្រមុលពុលជ្រមុជអន្តះអន្តែងនឹងរឿងស្នេហារហូតអត់ទ្រាំមិនបាននោះទេពិតមែនតែខ្ញុំស្រឡាញ់នាងសន្តិរីយ៉ាងខ្លាំងក៏ដោយខ្ញុំក៏នៅក្មេងដែរអាយុជាង20ឆ្នាំប៉ុណ្ណោះអាយុ22 23ឬ24 25សឹមមានគ្រួសារក៏ល្អដែរ
ឲ្យតែនាងសុនតរីបានជាភរិយាខ្ញុំក្នុងអនាគតកាលខ្ញុំយល់ព្រមហើយលោកឪពុកម្ដាយក៏បានទៅតាក់ទងចងដន្លងនឹងសុធនមហាសេដ្ឋីសុធនមហាសេដ្ឋីក៏យល់ព្រមដោយសេចក្តីពេញចិត្តថែមទាំងបើកសេរីភាពឲ្យខ្ញុំនឹងសន្តិរីបានសន្តានាភ្ជាប់សេចក្តីស្រឡាញ់ដឹងចិត្តដឹងថ្លើមគ្នាទៀតផងតែយើងទាំងពីរនាក់បានរក្សាប្រវេណីយ៉ាងល្អមិនបានប៉ុន្មានថ្ងៃក្រោយមកខ្ញុំក៏បានឧបសម្បទាជាភិក្ខុតាមពុទ្ធសម័យអាត្មាធ្វើវត្តបដិបត្តិចំពោះមហាថេរៈជាឧបជាហើយផ្ដើមសិក្សាធម៌វិន័យពីសំណាក់លោកដោយធ្លាប់សិក្សាវិជ្ជាផ្លូវលោកមកហើយលុះមកសិក្សាព្រះពុទ្ធសាសនាដ៏ប្រកបដោយហេតុផលពិតក៏ឆាប់យល់ឆាប់ចេះឆាប់ចាំនាំឲ្យរិតតែភ្លឺស្វាងចំពោះវិជ្ជាដែលអាត្មាធ្លាប់សិក្សាមកហើយទៀតផងសេចក្តីរីករាយសប្បាយនិងភេទសាមណៈព្រមទាំងបានក្រេបរសជាតិព្រះធម៌នាំឲ្យអាត្មាមិនសឹកក្នុងវស្សាទី1នោះទេអាត្មានៅមួយវស្សាទៀតដោយតាំងចិត្តថានឹងសឹកនៅរដូវប្រាំងព្រោះមិនបានបួសដោយតាំងចិត្តដើម្បីរកមគ្គផលជាពិសេសនោះទេបួសដើម្បីជាឧបនិស្ស័យនឹងតាមបំណងរបស់មាតាបិតាប៉ុន្តែទោះជាយ៉ាងនឹងក៏ដោយក៏ក្នុងរយៈពេល2វស្សាខំសិក្សាប្រតិបត្តិយ៉ាងត្រឹមត្រូវនឹងបានសេចក្តីសុខស្ងប់យ៉ាងច្រើនប៉ុន្តែចិត្តពុទ្ធជនក៏នៅតែងាករេបែរទៅរកកាមារម្មណ៍ម្ដងដែរអាត្មាប្រុងប្រៀបដោយកំណត់ថ្ងៃចាក់សិក្ខាបទហើយប៉ុន្តែមុនកំណត់មួយថ្ងៃលោកសេដ្ឋីបៃតងនាំដំណឹងមកប្រាប់ថាសុន្ទរីបានតាក់ទងនឹងសេដ្ឋីបុត្រម្នាក់ហើយបានលួចលាក់រួមរៈរហូតដល់មានកលទៅហើយដំណឹងនេះនាំឲ្យចិត្តក្តុកក្តួលចុកសៀតក្តៅក្រហាយយ៉ាងខ្លាំងមកពីសេចក្តីសង្ឃឹមនិងស្រឡាញ់នាងនោះឯងសេចក្តីទុកក្រៀមក្រំនេះបានញោមញីចិត្តអាត្មាជាច្រើនថ្ងៃខំយកពុទ្ធោវាទមករំលត់រំលាយបានរសាយខ្លះអាត្មាសម្រេចចិត្តថានឹងកាន់ភេទបព្វជិតរហូតអស់មួយជីវិតហើយនឹងចាញ់ពីក្រុងសាវត្ថីធ្វើបនិចរបន្លប់ទុកនេះទាល់តែអស់ទុកព្រួយសឹមត្រឡប់មកវិញដូច្នេះអាត្មាក៏ផ្ដើមធ្វើដំណើរចាញ់ពីក្រុងសាវត្ថីក្នុងថ្ងៃព្រឹកឡើងដែលអាត្មានឹងរៀបរាប់ជូនស្ដាប់ដូចតទៅនេះជំពូកទី4ខ្លួនទីពឹងខ្លួនលោកអ្នកអានអ្នកស្ដាប់ទាំងឡាយការទុរិយុះរបស់សុន្ទរីធ្វើឲ្យអាត្មាអស់សេចក្តីអាល័យក្នុងអ្វីៗទាំងអស់រួមទាំងជីវិតរបស់ខ្លួនឯងផងអាត្មាក៏ស្ពាយបាទធ្វើដំណើរពនិចរត្រាច់រងគាត់ទៅដូចជាមនុស្សដែលខ្វះវិញ្ញាណវេលាកន្លងផុតទៅបានប៉ុន្មានថ្ងៃប៉ុន្មានខែអាត្មាមិនបាននឹកដល់រយៈផ្លូវដែលត្រាច់ចរមកហើយប៉ុន្មានយោជអាត្មាក៏មិនបានយកចិត្តទុកដាក់នាទីរបស់អាត្មាគឺការធ្វើដំណើរដើរទៅមុខរហូតអស់កម្លាំងស្មងត្រាច់ចរទៅយ៉ាងមានសេរីភាព
ដូចជាត្រីហិចហែលតាមចិត្តក្នុងមហាសមុទ្រដ៏ធំទូលាយដូចបក្សីដែលហិចហើរនៀអ្នកភៀកាសដ៏ពិសាលរហូតរយៈផ្លូវដ៏វែងឆ្ងាយដែលកន្លងមកអាត្មាបានជួបនឹងភូមិប្រទេសប្លែកប្លែកបានពើពះប្រទះនឹងសេចក្តីលំបាកយ៉ាក់យ៉ាប់ជាអនេកបកាបានជួបនឹងមនុស្សច្រើនជាន់ច្រើនវណ្ណៈច្រើនទំនៀមទម្លាប់ព្រឹត្តិការណ៍ទាំងនេះដូចជាឱសថជួយផ្សះរបួសនៅក្នុងបេះដូងរបស់អាត្មាឲ្យស្រួលឡើងស្រួលឡើងសន្សឹមសន្សឹមរបស់ដែលចូលមកជំនួសគឺសេចក្តីស្រឡាញ់ពេញចិត្តក្នុងការធ្វើដំណើរទស្សនាធម្មជាតិប្លែកប្លែកក្នុងលោកដ៏ធំទូលាយសេចក្តីស្រឡាញ់ពេញចិត្តដ៏ត្រជាក់ត្រជុំក្នុងធម្មជាតិរបស់ព្រៃភ្នំលំនៅនៃព្រៃដែលប្រះចាកស្នៀតបោកប្រាស់ផ្សេងផ្សេងភូមិឃុំស្រុកក្រុងតូចធំរាប់ចំនួនមិនបានដែលអាត្មាបានឆ្លងកាត់មកហើយគ្មានកន្លែងណារីករាយមនោរម្យស្មើនឹងលាអាងភ្នំនិងដងព្រៃស្ងប់ស្ងៀមនៃជនបទដែលឆ្ងាយសម្រាប់អាត្មាក្នុងវេលានោះផែនថ្មដ៏រៀបស្មើនិងព្រឹក្សជាតិម្លប់ត្រជាក់មានសេចក្តីសម្ដៅត្រូវចិត្តអាត្មាក្រៃលែងជាងគ្រឹះស្ថានវិមានប្រាសាទក្នុងទីក្រុងសូរស័ព្ទសំឡេងទឹកហូរច្រោះតាមច្រកក្រហែងថ្មនិងសូរស័ព្ទចង្រិតខ្យងហៀនរៃក្នុងព្រៃស្ដាប់ពីរោះជាងសំឡេងដូរ៉ដន្ត្រីចម្រៀងដែលគេដេញដំប្រគំក្នុងរាំងកសាលនិងកន្លែងមហោស្រពនានាពន្លឺព្រះច័ន្ទនិងតារាករក្នុងរាត្រីកាលហាក់ដូចជាត្រជាក់ភ្នែកគូទស្សនាជាងពន្លឺប្រទីបជ្វាលាក្នុងព្រះរាជធានីមរគីមរគីក្នុងព្រៃបើយើងសែបគប់នឹងវាដោយពេញចិត្តដោយមេត្តាមើលដូចជាគួសែបគប់រាប់រកមិនអន់ជាងមនុស្សអ្នកចម្រើនដោយវឌ្ឍនធម៌ឡើយខណៈដែលត្រាច់ចររង្គាត់ទៅនោះអាត្មាក៏ឆ្លៀតព្រៀនប្រដៅប្រជាជនផងការព្រៀនប្រដៅអ្នកដតីគឺការព្រៀនប្រដៅខ្លួនឯងចិត្តរបស់អាត្មាល្អឡើងល្អឡើងរាល់រាល់ថ្ងៃដែលកន្លងផុតទៅកាលដល់លំនៅភូមិស្រុកអាត្មាក៏ឈប់សម្រាកក្នុងព្រៃជិតជិតភូមិស្រុកនោះព្រឹកឡើងចូលទៅបណ្ឌបាតនៅក្នុងភូមិស្រុកបានអាហារល្មមចិញ្ចឹមជីវិតឲ្យប្រព្រឹត្តទៅក្នុងមួយថ្ងៃមួយថ្ងៃហើយក៏ត្រឡប់មកឆាន់នៅទីសំណាក់វិញបើមានអ្នកស្រុកតាមមកសន្ទនាផងអាត្មាក៏សន្ទនានឹងគេព្រៀនប្រដៅគេឲ្យយល់នៅក្នុងគោលធម៌របស់ព្រះបរមសាស្តាបើអ្នកស្រុកនិមន្តឲ្យស្នាក់នៅច្រើនថ្ងៃនិងបើបានទទួលសេចក្តីស្រួលសប្បាយអាត្មាក៏ស្នាក់នៅយូរតែមិនដែលនៅទីណាច្រើនជាង5ថ្ងៃទេរឿងរបស់អ្នកស្រុកជារឿងរវល់ខ្វល់ខ្វក់គ្មានទីបំផុតបើនៅយូរជាងនោះអាត្មាក៏នឹងរវល់ខ្វល់ខ្វក់ជាមួយនឹងគេផងដែរដើម្បីរត់ឲ្យផុតពីកង្វល់ខ្វល់ខ្វក់អាត្មាក៏ធ្វើដំណើរតទៅមុខទៀតរបស់មួយដែលអាត្មាត្រូវតស៊ូរហូតក្នុងរយៈការធ្វើដំណើរគឺលទ្ធិជំនឿជឿកាន់របស់ប្រជាជនក្នុងកន្លែងផ្សេងផ្សេងប្រការខ្លះជាជំនឿចាស់ចាស់ដែលខ្វះហេតុផល
ដែលកប់ជ្រៅទៅក្នុងខួរក្បាលរបស់អ្នកស្រុកមកជាវេលាច្រើនសតវត្សទំរំនឹងពន្យល់បញ្ជាក់ហេតុផលឲ្យគេយល់ចូលចិត្តគោលធម៌ក្នុងព្រះពុទ្ធសាសនាបានក៏ត្រូវប្រើពេលវេលានិងសេចក្តីនឿយហត់មិនតិចទេមានភូមិស្រុកមួយតាំងនៅលើឆ្នេរគង្គាក្នុងខេត្តមួយនៃមគ្គធរតអាត្មាទៅដល់ភូមិស្រុកនោះនាវេលាថ្ងៃរសៀលនៅក្នុងថ្ងៃមួយលុះបានដឹងថាសមណៈប្លែកមុខមកស្នាក់ចិត្តភូមិស្រុកអ្នកភូមិស្រុកព្រមដោយប្រធានភូមិស្រុកក៏ចេញមកសន្ទនានឹងអាត្មាភ្លាមកាលសាកសួរសុខទុក្ខគ្នាតាមសុជីវធម៌ហើយការសន្ទនាលទ្ធិជំនឿក៏ចាប់ផ្ដើមឡើងមនាលឧបាសកតើលោកអ្នកទាំងឡាយរាប់អានអ្វីជាទីពឹងមេស្រុកដែលធ្វើនាទីជាតំណាងអ្នកស្រុកក៏បានឆ្លើយថាពួកយើងខ្ញុំរាប់អានមុនីទាំង7ជាទីពឹងតើមុនីទាំង7ដែលលោកថានោះគឺនរណានៅទីណាបបិទ្ធសមណៈមុនីទាំង7គឺកស្សបៈអតរិយភិរទ្វាជៈគោតមៈវិស្វាមិត្រចាមតិដ្ឋិវាសដ្ឋមុនីទាំង7នេះកើតមុនព្រះវេទទៅទៀតវេលានេះនៅលើឋានសួគ៌ក្នុងយប់ខែងងឹតនៃផ្ទៃមេឃស្រឡះបើលោកសម្លឹងមើលទៅលើមេឃនឹងឃើញផ្កាយ7ដួងនេះរៀងរាយគ្នាជារូបរាងដូចសត្វខ្លាឃ្មុំនោះឯងគឺមុនីទាំង7របស់ពួកយើងខ្ញុំតើមុនីទាំង7ជាទីពឹងចំពោះពួកលោកបានយ៉ាងណាបបិទ្ធសមណៈមុនីទាំង7ចុះមកពិនិត្យមនុស្សលោកម្ដងម្ដងបើនរណាមានភក្តីភាពចំពោះលោកយ៉ាងមាំមួនតាំងចិត្តក្រាបសំពះបូជាលោកដោយគោរពលោកក៏បណ្ដាលឲ្យអ្នកនោះមានសេចក្តីសុខជួបជោគលាភកាលស្លាប់ហើយក៏នឹងបានឡើងឋានសួគ៌ថាហើយនាយស្រុកក៏លើកដៃសំពះព្រះអាទិទេពរបស់ខ្លួននិងពោលនាមមុនីទាំង7យ៉ាងចាំស្ទាត់សម្ដែងឲ្យឃើញគិរវៈភក្តីភាពដ៏មាំមួនស្វិតស្វាញរបស់គេបើអាត្មាបញ្ជាក់ហេតុផលកាច់បំបាក់ជំនឿជឿកាន់របស់ពួកគេក្នុងខណៈនោះភ្លាមទៅពួកគេមុខជាខឹងនឹងអាត្មាអាត្មាក៏អង្គុយនៅស្ងៀមពេលនោះមេស្រុកក៏សួរមកអាត្មាវិញថាបបិទ្ធសមណៈតើលោករាប់អានអ្វីជាទីពឹងអាត្មាមិនរាប់អានអ្វីជាទីពឹងមិនរាប់អាននរណាជាទីពឹងទេអាត្មាទីពឹងខ្លួនឯងព្រះបរមគ្រូរបស់អាត្មាប្រដៅទុកថាអត្តាហិអត្តនោនិថាោប្រែមកថាខ្លួនជាទីពឹងរបស់ខ្លួនកោហិនិថាោបរោសិយាប្រែមកថាអ្នកដតីណានឹងមកជាទីពឹងបានអាត្មាជឿពាក្យព្រានប្រដៅព្រះបរមគ្រូទើបកាន់ខ្លួនជាទីពឹងរបស់ខ្លួនមេស្រុកធ្វើមុខឆ្ងល់ចំពោះសម្ដីរបស់អាត្មាហើយក៏និយាយឡើងថាបើលោកម្ចាស់ជាមនុស្សមិនមានអំណាចបដិហាអ្វីមិនមានរិទ្ធដែលចេះអ្វីទេតើលោកទីពឹងខ្លួនឯងបានយ៉ាងណាទៅព្រោះហេតុតែអាត្មាគ្មានរិទ្ធដែលចេះអ្វីនេះឯងហើយទើបត្រូវពឹងខ្លួនឯងបើអាត្មាមានរិទ្ធដូចជាមុនីទាំង7អាត្មាក៏មិនបាច់ទីពឹងខ្លួនឯងទេ
វេលានេះអាត្មាប្រៀបដូចជាបុរសដែលហែលនៅក្នុងផ្ទៃទន្លេព្រោះលិចទូកអាត្មាត្រូវអាស្រ័យដៃជើងនិងកម្លាំងកាយរបស់ខ្លួនឯងហែលទឹកទៅឲ្យទាល់តែដល់ច្រាំងអាត្មាត្រូវតែតស៊ូនឹងរលកនិងក្រពើឆ្លាមកដោយខ្លួនឯងមិនមាននរណាមកហាមឃាត់រលកទុកបានមិនមាននរណាមកចាប់ចងឆ្លាមកក្រពើទុកមិនមាននរណាមកចាប់ដៃចាប់ជើងរបស់អាត្មាឲ្យហែលទឹកទេអាត្មាត្រូវធ្វើដោយខ្លួនឯងគ្រប់យ៉ាងលោកដ៏ធំទូលាយនេះឯងគឺមហាសាគរយើងកើតមកក្នុងលោកក៏ដូចជាធ្លាក់ចុះទៅក្នុងមហាសាគរនេះយើងត្រូវតស៊ូដើម្បីឲ្យជីវិតយើងរស់នៅយើងត្រូវរកអាហារមកបរិភោគដើម្បីចិញ្ចឹមរាងកាយយើងត្រូវរកលំនៅមកការពារកម្ដៅខ្យល់ភ្លៀងយើងត្រូវរកសម្ពត់អាវមកស្លៀកពាក់យើងត្រូវរកថ្នាំការពាររោគកាលបើជំងឺរបស់ទាំងនេះមិនមានព្រះអាទិទេពអង្គណានាំមកប្រគល់ឲ្យយើងទេសូមបីបួងសួងបន់ស្រន់បូជាយ៉ាងណាក៏ដោយក៏មិនដែលឃើញថាបានសម្រេចដូចប្រាថ្នាឡើយឆ្លាមមកក្រពើនិងរលកក្នុងទន្លេគឺសេចក្តីលំបាកតោកយ៉ាកទាំងឡាយដែលឆ្លងចូលមកក្នុងជីវិតរបស់ពួកយើងមួយគ្រាមួយគ្រាដូចជាជំងឺដំកាត់ផ្សេងផ្សេងទឹកលិចស្រូវក្នុងស្រែឬស្រែគ្មានទឹកកើតរោគអាសន្នរោគចោលលួចប្លន់ភ្លើងឆេះផ្ទះឧបសគ្គទាំងនេះត្រូវតស៊ូដោយខ្លួនឯងនឹងបួងសួងបន់ស្រន់ឲ្យទេពតាណាមួយមកជួយក៏មិនបានទេនៅពេលនោះអ្នកស្រុកម្នាក់ក៏ពោលឡើងថាសម្រាប់វត្ថុខាងក្រៅយើងរកខ្លួនឯងនេះជាសេចក្តីពិតប៉ុន្តែសម្រាប់សេចក្តីសុខខាងក្នុងចិត្តនោះយើងមិនអាចរកខ្លួនឯងបានទេសេចក្តីសុខជាពរពិសេសដែលមុនីទាំង7ប្រទានឲ្យអ្នកដែលមានគិរវៈភក្តីភាពនៅក្នុងលោកមនាលឧបាសកសេចក្តីសុខមាន2យ៉ាងទី1គឺសុខតកតងនឹងវត្ថុបានដល់សុខដែលកើតពីការមានអាហារបរិភោគគ្រប់គ្រាន់មានគេហដ្ឋាននៅយ៉ាងសប្បាយមានសម្លៀកបំពាក់នឹងប្រដាប់តាក់តែងកាយយ៉ាងគ្រប់គ្រាន់មានថ្នាំសម្រាប់បំបាត់រោគភ័យឈឺចាប់មានបុត្រភរិយាញាតិមិត្តសម្រាប់ជាទីកក់ក្ដៅចិត្តទី2សេចក្តីសុខមិនអាស្រ័យវត្ថុបានដល់សេចក្តីសុខដែលកើតពីការលះបង់វត្ថុទាំងពួងចេញទៅបួសជាបព្វជិតនិតនៅក្នុងព្រៃដ៏ស្ងាត់ធ្វើសេចក្តីព្យាយាមកំចាត់កិលេសផ្សេងៗចេញចាកចិត្តនេះលោកថាមុនីទាំង7ឲ្យសេចក្តីសុខដល់លោកតើឲ្យសេចក្តីសុខដោយប្រភេទណាអ្នកស្រុកម្នាក់នោះធ្វើអាកប្បកិរិយាស្ទាក់ស្ទើរបន្តិចហើយក៏ឆ្លើយថាខ្ញុំសំដៅទៅដល់សេចក្តីសុខទាំង2យ៉ាងសំដៅសេចក្តីថាសេចក្តីសុខទាំង2យ៉ាងតើមុនីទាំង7ជាអ្នកប្រគល់ឲ្យលោកយ៉ាងនឹងឬលោកជ្រាបហើយថាសេចក្តីសុខប្រភេទទី1កើតមកអំពីទ្រព្យកាលមានទ្រព្យគ្រប់គ្រាន់សុខប្រភេទនេះក៏កើតឡើងលោកព្រមទទួលហើយថាទ្រព្យទាំងឡាយដែលមាននេះព្រោះលោករកដោយខ្លួនឯងមិនមែនទេពតាអង្គណាហុចឲ្យទេការលោករកទ្រព្យខ្លួនឯងបានសេចក្តីសុខដូច្នេះនឹងថាមុនីទាំង7ជាអ្នកប្រគល់ឲ្យតើសមហេតុផលទេសំណួររបស់អាត្មាធ្វើឲ្យអ្នកស្រុកអ្នកភូមិគ្រប់គ្នានៅស្ងៀមស្ងាត់
កាលឃើញបានការអាត្មាទើបបញ្ជាក់តទៅទៀតមនាលឧបាសកសេចក្តីសុខប្រភេទទី2មិនតាក់ទងនឹងវត្ថុជាសុខកើតពីសេចក្តីបរិសុទ្ធនៃចិត្តការលោកធ្វើចិត្តលោកឲ្យបរិសុទ្ធស្អាតប្រះចាកសេចក្តីហួងហែងសេចក្តីកង្វល់សេចក្តីលោភសេចក្តីក្រោធសេចក្តីវង្វេងបានយ៉ាងដាច់ខាតហើយសេចក្តីស្ងប់សុខត្រជាក់ត្រជុំក៏កើតឡើងចិត្តរបស់លោកនឹងបរិសុទ្ធបានក៏ព្រោះការជំរះសម្អាតរបស់លោកខ្លួនឯងលោកត្រូវតែជំរះដុសខាត់សម្អាតចិត្តរបស់លោកដោយខ្លួនឯងបើដៃរបស់លោកប្រឡាក់របស់ស្មោកគ្រោកលោកត្រូវប្រើទឹកជំរះលាងដៃទើបបានស្អាតទោះបីលោកធ្វើការបូជាចំពោះព្រះអាទិទេពបន់ស្រន់ឲ្យដៃរបស់លោកស្អាតយ៉ាងណាក៏ដោយក៏ដៃរបស់លោកមិនអាចស្អាតបាតបានឡើយរបស់ស្មោកគ្រោកនោះនឹងមិនប៉ើងហើចេញពីដៃរបស់លោកបានជាដាច់ខាតកាលបើអាត្មាបញ្ជាក់ហេតុផលតទៅទៀតអ្នកស្រុកក៏កើតសេចក្តីជ្រះថ្លាគ្រប់គ្នាប្រគល់កាយនិងចិត្តជាសិស្សរបស់អាត្មាអាត្មាពន្យល់ថាមនាលឧបាសកទាំងឡាយឆ្ងាយពីទីនេះទៅផ្លូវបច្ឆមប្រទេសមានក្រុងមួយឈ្មោះសាវត្ថីជារាជធានីរបស់កោសលរតរាជធានីនោះសម្ដេចព្រះមហាសាស្តាសម្មាសម្ពុទ្ធជាម្ចាស់គង់នៅព្រះអង្គជាព្រះបរមគ្រូរបស់ទេវតានិងមនុស្សទាំងឡាយអាត្មាគ្រាន់តែជាសិស្សរបស់ព្រះអង្គទេលោកអ្នកទាំងឡាយចូលតាំងចិត្តរលឹកដល់ព្រះអង្គកាន់យកព្រះអង្គជាគោលប្រចាំចិត្តនិងប្រតិបត្តិតាមពាក្យប្រៀនប្រដៅរបស់ព្រះអង្គចុះលោកអ្នកទាំងឡាយនឹងជួបប្រទះសេចក្តីសុខតាមសមគួរដល់ការប្រតិបត្តិរបស់ខ្លួនតអំពីនោះអាត្មាបានបញ្ជាក់ផ្លូវដំណើរជីវិតតាមបែបព្រះពុទ្ធសាសនាឲ្យជាទីយល់ច្បាស់ដល់ពួកគេហើយរំលឹកថាសូមកុំភ្លេចថាអ្វីគ្រប់យ៉ាងគ្រប់ប្រការត្រូវធ្វើដោយខ្លួនឯងលោកអ្នកត្រូវធ្វើដំណើរខ្លួនឯងទើបនឹងបានដល់ទិសដៅជាគោលបំណងព្រះសម្មាសម្ពុទ្ធក្តីអាត្មាក្តីអ្នកឯទៀតក្តីគ្រាន់តែជាអ្នកបញ្ជាក់ចង្អុលបង្ហាញប្រាប់ផ្លូវតែប៉ុណ្ណោះអាត្មាស្នាក់នៅទីនោះ3ថ្ងៃតាមពាក្យនិមន្តរបស់អ្នកស្រុកហើយក៏ចេញដំណើរធ្វើពាណិជ្ជកម្មតទៅទៀតគ្រាមួយអាត្មាបានទៅដល់តំបន់ឈ្មោះកនិកៈគ្រាមក្នុងដែនមគធៈប្រជាជនក្នុងភូមិនេះគោរពរាប់អានព្រះអាទិទេពជាសរណៈនិងជឿមាំនៅក្នុងសេចក្តីស័ក្តិសិទ្ធិរបស់មុនមួយបទដែលហៅឈ្មោះថាកយាត្រីគេជឿថាមុនកយាត្រីនេះស័ក្តិសិទ្ធិណាស់សូម្បីទេពតាកាលដែលបានឮមុននេះក៏ត្រូវញាប់ញ័រខ្លួនមានតែមនុស្សវណ្ណៈព្រាមប៉ុណ្ណោះទេទើបមានសទ្ធិស្វាធ្យាយមុននេះបាននឹងត្រូវស្វាធ្យាយដោយសំលេងតិចមិនឲ្យមនុស្សវណ្ណៈសូត្រៈបានឮជាដាច់ខាតសូម្បីតែភរិយាក្នុងរវាងមានរដូវក៏មិនឲ្យបានឮលុះអាត្មាទៅដល់គេមកនិយាយប្រាប់ពីភាពស័ក្តិសិទ្ធិរបស់កយាត្រីនេះឲ្យអាត្មាស្ដាប់កាលអាត្មាសូមឲ្យគេស្វាធ្យាយឲ្យស្ដាប់គេក៏សាកសួរដល់វណ្ណៈរបស់អាត្មាជាការធំអាត្មាប្រាប់គេថាជាបព្វជិតគេយល់សម្គាល់ថាអាត្មាជាព្រាហ្មណ៍ទើបស្វាធ្យាយមុនកយាត្រីនេះឲ្យស្ដាប់ដូចតទៅតតសាវិត្រ
វិរេណយមៈភិរតោទេវីសយៈធីមហេធិយោយោនីបរណោទយតៈប្រែមកថាពួកយើងសូមបងអោអ្នកមស្ការនៅរស្មីដ៏ខ្ពស់របស់ព្រះសុរិយាទេពអ្នកជាធំលើវត្ថុទាំងអស់អ្នកអាចនាំយើងឲ្យកើតសេចក្តីដឹងសេចក្តីយល់ជាអ្នកដូចដួងនេត្រានាពិដាននៃសួគ៌ដូច្នេះកាលបើបានស្ដាប់មុនដ៏ស័ក្តិសិទ្ធិរបស់អ្នកស្រុកហើយអាត្មាមើលមិនឃើញថាពាក្យត្រឹមប៉ុណ្ណោះនឹងធ្វើឲ្យទេពផ្ដាសខ្លាចបានយ៉ាងណាប៉ុន្តែអាត្មាក៏អង្គុយនៅស្ងៀមមិនបាននិយាយជំទាស់គេឡើយអ្នកស្រុកម្នាក់សួរឡើងថាតើសមណៈមានមុនសម្រាប់ការពៀរខ្លួនខ្លះទេលោកធ្វើដំណើរដើរទៅតែម្នាក់ឯងមានភ័យអន្តរាយនៅជុំវិញបើគ្មានមុនការពៀរខ្លួនក៏គួរខ្លាចថានឹងមិនរួចអំពីភ័យអន្តរាយទេអាត្មាក៏ឆ្លើយឡើងវិញភ្លាមថាមានដោយនឹកក្នុងចិត្តសរសើរក្នុងគោលបំណងល្អរបស់ពួកគេបើលោកចង់ស្ដាប់អាត្មានឹងស្វាធ្យាយឲ្យស្ដាប់កាលបើឃើញពួកអ្នកស្រុកសំដែងចំណងចង់ស្ដាប់ទើបអាត្មាលើកយកអាវាតបដិមោកដែលជាភាសិតប្រមូលពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធមកស្វាធ្យាយសព្វៈបាបសៈអកករណង ប្រែមកថាការមិនធ្វើសេចក្តីអាក្រក់គ្រប់យ៉ាងកុសលសុបសម្បទា ប្រែមកថាការធ្វើអំពើល្អគ្រប់យ៉ាងសច្ចតៈបរិយោទបណង ប្រែមកថាការជំរះចិត្តរបស់ខ្លួនឲ្យស្អាតផូរផង់នេះហើយជាមន្តរបស់អាត្មាអ្នកណាប្រតិបត្តិបានតាមនេះអ្នកនោះនឹងមានសេចក្តីសុខក្សែមគ្រប់កាលអាត្មាបានខំប្រឹងប្រែងសំដែងពន្យល់សេចក្តីស័ក្តិសិទ្ធិរបស់មន្តនេះឲ្យពួកអ្នកស្រុកស្ដាប់រហូតគ្រប់គ្នាកើតជ្រះថ្លាជឿនិងចង់រៀនយកទុកការពារខ្លួនមនុស្សម្នាក់សួរឡើងថាតើមន្តនេះមានវិធីរក្សាយ៉ាងណាខ្លះមានវិធីរក្សាដូច្នេះគឺមុនពេលដែលលោកនឹងគិតធ្វើអ្វីនិងនិយាយអ្វីនឹងធ្វើអ្វីសូមឲ្យគិតមើលជុំវិញស្រួលបួលជាមុនសិនថាការធ្វើការនិយាយរបស់ខ្លួនជាការបង្កបង្កើតសេចក្តីទុក្ខឲ្យដល់ខ្លួននិងអ្នកដទៃឬទេបើឃើញថាជាការបង្កទុក្ខបង្កើតទោសក៏កុំនិយាយកុំគិតកុំធ្វើអំពើនោះជាដាច់ខាតបើឃើញថាការធ្វើនិយាយគិតនោះអាចបង្កបង្កើតសេចក្តីស្ងប់សេចក្តីសុខចម្រើនដល់ខ្លួននិងអ្នកដទៃមិនខុសសីលធម៌និងច្បាប់របស់រដ្ឋក៏ចូលធ្វើទៅចុះបើរក្សាបានដូច្នេះមន្តរបស់លោកនឹងខ្លាំងពូកែតែបើរក្សាមិនបានមន្តរបស់លោកនឹងសាបរលាបអាត្មាធ្វើដំណើរមកតែម្នាក់ឯងដោយមិនមានអាវុធអ្វីជាប់មកនឹងខ្លួនឡើយបានពើប្រទះនឹងសត្វសាហាវខ្មោចបិសាចនឹងចៅចិត្តខូខើតែមន្តនេះជួយឃុំក្រងឲ្យអាត្មារួចចាក់ភ័យជានិច្ចត្រណមដតីក្រៅពីនេះគ្មានទេពួកលោកអាចស្វាធ្យាយដោយសំលេងខ្លាំងប៉ុន្មានក៏បាននឹងអាចប្រាប់នរណានរណាតទៅទៀតក៏បានបើប្រាប់ព្រមទាំងពន្យល់អ្នកដតីឲ្យយល់ន័យបានច្រើនត្រឹមណានោះមន្តរបស់លោកក៏ពូកែស័ក្តិសិទ្ធច្រើនឡើងត្រឹមនោះដែរកាលបានបង្រៀនពុទ្ធមន្តដល់អ្នកស្រុកកានិកៈក្រៀមហើយ
អាត្មាក៏ធ្វើដំណើរតទៅមុខទៀតជំពូកទី5ស្ត្រីចរិយាអស់លោកអ្នកអានអ្នកស្ដាប់ទាំងឡាយល្ងាចថ្ងៃមួយខណៈកំពុងដើរនៅកណ្ដាលព្រៃអាត្មាបានឮសំឡេងទ្រហោយំទួញរៀបរាប់ចេញមកពីព្រៃខាងក្នុងទើបឈប់ឈរស្ដាប់ដោយយកចិត្តទុកដាក់សំឡេងនោះជាសំឡេងរបស់ស្ត្រីម្នាក់ឮមកយ៉ាងគួរឲ្យខ្លោចផ្សាពីព្រៃខាងផ្លូវធ្វើឲ្យសេចក្តីមេត្តាករុណាកើតឡើងក្នុងចិត្តរបស់អាត្មាភ្លាមព្រះពុទ្ធជាម្ចាស់ប្រៀនប្រដៅឲ្យមានសេចក្តីមេត្តាករុណាអាណិតអាសូរអ្នកដតីនិងរកផ្លូវជួយអ្នកដតីបើល្មមនឹងជួយបានគិតដល់ព្រះពុទ្ធវចនៈត្រង់នេះហើយទើបអាត្មាកាត់ចិត្តដើររុកព្រៃតម្រង់ទៅរកសំឡេងនោះភាពដែលនៅខាងមុខអាត្មាគឺស្ត្រីចរិយាម្នាក់កំពុងអង្គុយទួញយំនៅចិត្តគំនរភ្លើងធំអាត្មាអាចកាត់ស្មានបានភ្លាមថាគាត់កំពុងតែយំរលឹកនឹកដល់បកគលជាទីស្រឡាញ់ណាម្នាក់ដែលស្លាប់ទៅនឹងពេលនេះកំពុងតែត្រូវភ្លើងឆេះនៅលើជើងថ្កអាត្មាក៏សួរគាត់ឡើងថាអ្នកមីងកំពុងយំរលឹកដល់នរណាគាត់ក៏ងើបមុខទទឹកជោកដោយទឹកភ្នែកសម្លឹងមើលមកហើយឆ្លើយទាំងខ្សឹកខ្សួលថាខ្ញុំករុណាកំពុងយំរលឹកដល់កូនខ្ញុំករណាមានកូនប្រុសតែម្នាក់គត់គេក៏ស្លាប់ចោលខ្ញុំទៅហើយកូនហើយកូនមិនអាណិតម៉ែខ្លះឡើយឆ្លើយប្រាប់បានប៉ុណ្ណេះស្ត្រីចរិយាក៏យំរៀបរាប់តទៅទៀតដោយសំឡេងខ្លាំងជាងមុនអាត្មាបណ្ដោយឲ្យគាត់យំលុះត្រាតែឃើញថាគាត់នឿយល្វើយសំឡេងខ្សែវស្អកហើយទើបអាត្មាផ្ដើមសំដែងធម៌លួងលោមគាត់ដោយឧបាយអ្នកមីងអាត្មានឹងនិយាយរឿងចម្លែកឲ្យស្ដាប់មួយរឿងបើអ្នកមានចង់ស្ដាប់អាត្មាជឿថាកាលណាបានស្ដាប់រឿងនេះហើយជួនកាលអ្នកមានអាចនឹងសប្បាយចិត្តខ្លះព្រះពរព្រគុណជាម្ចាស់និយាយអ្វីក៏និយាយមកចុះស្ត្រីចរិយាឆ្លើយដោយមិនសូវជាយកចិត្តទុកដាក់នៅតែខ្សឹកខ្សួលអង្គុយមើលកងភ្លើងដោយដួងភ្នែកទទឹកជោកដោយទឹកភ្នែកអាត្មាចាប់ផ្ដើមនិយាយរឿងដែលគិតឃើញឡើងបានក្នុងខណៈនោះថាកាលពីម្សិលមិញពេលដែលធ្វើដំណើរមកដល់ឆ្នេរទន្លេកុងគាអាត្មាបានជួបស្ត្រីម្នាក់កំពុងឈរយំខ្សឹកខ្សួលនៅលើឆ្នេរទន្លេកុងគាដូចជាអ្នកមីងកំពុងតែយំក្នុងពេលឥឡូវនេះដែរអាត្មាក៏បានចូលទៅសួរនាងថាហេតុអ្វីបានជានាងយំនាងឆ្លើយថានាងបានមកឈរនៅច្រាំងទន្លេនេះតាំងតែពីព្រឹកខំហាមប្រាមទឹកក្នុងទន្លេមិនឲ្យហូរទៅក្រោមនាងបានលួងលោមអង្វរដោយពាក្យផ្អែមល្ហែមខ្លះកំហែងគំរាមខ្លះជេរប្រតិចខ្លះតែទឹកមិនស្ដាប់សំឡេងរបស់នាងចេះតែហូរទៅមិនឈប់ឈរតាមនីតិរបស់ខ្លួននាងខូចចិត្តត្បិតហាមទឹកមិនស្ដាប់ទើបឈរយំកន្ទក់កន្ទិញអ្នកមីងបើអ្នកមីងបានជួបស្រីនោះដោយអាត្មាតើអ្នកមីងគិតថាស្រីនោះជាមនុស្សឆ្កួតឬក៏ជាមនុស្សមានស្មារតីល្អគឺឆ្កួតនោះឯងហើយប្រគុណម្ចាស់
ទឹកហូរតាមធម្មតាប្រក្រតីរបស់វានឹងទៅហាមវាឲ្យឈប់ហូរបានដោយមិនដាច់កើតបើហាមវាមិនស្ដាប់ហើយយំខូចចិត្តគាត់ជាមនុស្សឆ្កួតពិតពិតហើយប្រគុណម្ចាស់កាលយាយបង្ហើយផ្លូវដូច្នេះអាត្មាក៏បន្តទៅទៀតបើស្ត្រីនោះឆ្កួតអ្នកមីងក៏ឆ្កួតដូចគ្នាដែរតើខ្ញុំឆ្កួតយ៉ាងម៉េចប្រគុណម្ចាស់ស្ត្រីចាស់បែរមុខសួរអាត្មាដោយសេចក្តីមិនពេញចិត្តឈប់សិនឈប់សិនកុំអាលខឹងចាំស្ដាប់ហេតុផលរបស់អាត្មាសិនមនុស្សយើងគ្រប់គ្នាកើតមកហើយត្រូវតែស្លាប់មិនមាននរណាហាមសេចក្តីស្លាប់បានទេព្រោះជាធម្មតារបស់សត្វពូជនិងរបស់ផ្សេងផ្សេងទាំងពួងកាលកើតឡើងហើយត្រូវប្រែប្រួលសាបសូន្យទៅវិញមិនមានធម្មជាតិណានៅគង់វង្សរហូតទេកើតមកហើយក៏ស្លាប់ទៅតាមធម្មតារបស់វាដោយខ្សែទឹកក្នុងទន្លេគង្គាដែលហូរទៅមិនជប់ឈរកូនប្រុសរបស់អ្នកមីងកើតមកហើយក៏ស្លាប់ទៅតាមធម្មតារបស់គេអ្នកមីងមិនចង់ឲ្យគេស្លាប់ព្រោះសេចក្តីស្រឡាញ់ចង់ឲ្យគេនៅនឹងអ្នកមីងរហូតទៅកាលបើគេមិននៅនឹងអ្នកមីងគេស្លាប់ចោលទៅអ្នកមីងក៏យំកន្ទក់កន្ទីងកាលបើដូច្នេះអ្នកមីងក៏មិនខុសផ្លែកអ្វីពីស្រីដែលហាមប្រាមទឹកទន្លេក្នុងគង្គាមិនឲ្យហូរកាលបើមិនសម្រេចតាមបំណងក៏ខូចចិត្តទួញយំដូច្នេះហើយទើបអាត្មាពោលថាមីងក៏ឆ្កួតដូចស្រីនោះដែរហេតុផលរបស់អាត្មាធ្វើឲ្យស្ត្រីចរិយាឈប់យំគាត់អង្គុយឈ្ងោកមុខនៅស្ងៀមដោយប្រែគំនិតតែក៏នៅតែខ្សឹកខ្សួលម្ដងម្ដងញោមស្រីមនុស្សយើងជាសត្វមានហេតុផលនឹងធ្វើអ្វីទៅគួរគិតឲ្យល្អជាមុនថាអំពើនោះអាចឲ្យប្រយោជន៍ឬសេចក្តីសុខដល់ខ្លួននិងមនុស្សដទៃឬទេបើឃើញថាធ្វើទៅហើយគ្មានប្រយោជន៍ក៏មិនគួរនឹងធ្វើទេការយំទួញកន្ទក់កន្ទែងដល់កូនដែលស្លាប់ទៅហើយនេះញោមស្រីបានប្រយោជន៍សុខអ្វីខ្លះអាត្មាមិនឃើញញោមបានអ្វីមកឡើយទោះញោមស្រីយំឲ្យទាល់តែទឹកភ្នែកខ្លាយជាឈាមក៏កូនប្រុសរបស់ញោមមិនត្រឡប់រស់កើតឡើងវិញទេមិនមាននរណាយកមាសពេជ្រកែវកងមកឲ្យញោមព្រោះការយំទួញនេះទេញោមត្រូវតែខូចទឹកភ្នែកខូចកម្លាំងចិត្តខូចសុខភាពនិងអនាម័យជាអំពើដែលគ្មានបានអ្វីទាំងអស់មនុស្សយើងបើធ្វើអ្វីៗប្រះចាកប្រយោជន៍ដូច្នេះតើនឹងឈ្មោះថាជាសត្វមានហេតុផលមានវិញ្ញាណយ៉ាងណាបានស្ត្រីចរិយានិយាយឡើងដោយសំឡេងដែលផ្ដើមច្បាស់លាស់ជាងប្រក្រតីពិតមែនហើយប្រគុណម្ចាស់ពាក្យនិយាយរបស់ប្រគុណម្ចាស់ជួយបន្ធូរបន្ថយសេចក្តីទុក្ខសោកក្នុងចិត្តរបស់ខ្ញុំករុណាបានច្រើនជាព្រះគុណូបការៈយ៉ាងក្រៃលែងដែលប្រគុណជួយឲ្យពន្លឺភ្លឺស្វាងដល់ខ្ញុំករុណាតែសម្រាប់កូនប្រុសម្នាក់នេះខ្ញុំស្រឡាញ់គាត់ណាស់កាលគាត់ស្លាប់ទៅទើបហួសវិស័យនឹងហាមប្រាមសេចក្តីទុក្ខសោកបានញោមស្រីព្រះពុទ្ធជាម្ចាស់ត្រាស់ថាសេចក្តីសោករមែងកើតមកពីសេចក្តីស្រឡាញ់ដែលមិនសមបំណងស្រឡាញ់ច្រើនក៏សោកច្រើនស្រឡាញ់តិចក៏សោកតិចបើមិនស្រឡាញ់សោះក៏មិនសោកសោះកូនអ្នកដតៃស្លាប់មួយថ្ងៃមួយថ្ងៃច្រើនអ្នកណាស់ញោមស្រីក៏នៅប្រងើយព្រោះញោមស្រីគ្មានសេចក្តីស្រឡាញ់បើញាតឆ្ងាយរបស់ញោមស្លាប់ញោមក៏កើតទុក្ខសោកខ្លះព្រោះមានសេចក្តីស្រឡាញ់គេខ្លះ
កាលកូនប្រុសរបស់ញោមស្លាប់ញោមកើតទុក្ខសោកសៅយ៉ាងខ្លាំងបំផុតព្រោះញោមស្រឡាញ់គេយ៉ាងច្រើនបំផុតព្រោះហេតុដូច្នោះព្រះពុទ្ធអង្គព្រានប្រដៅមិនឲ្យប្រកាន់មមក្នុងរបស់វ័យឲ្យច្រើនពេកទេមិនស្រឡាញ់រហូតដល់វង្វេងមិនឲ្យតាំងសេចក្តីសង្ឃឹមពិតស្អិតជាប់ទៅក្នុងរបស់ណាព្រោះកាលខុសបំណងក៏នាំឲ្យកើតទុក្ខញោមនឹងតាំងចិត្តគិតសង្ឃឹមទៅក៏បានតែត្រូវត្រៀមខ្លួនឲ្យសពគ្រប់ទុកសម្រាប់តទល់នឹងផលទាំងពីរយ៉ាងរបស់វាគឺសេចក្តីសមបំណងនិងសេចក្តីខុសបំណងការងារគ្រប់យ៉ាងមានគតិជាពីរគឺបានសម្រេចនិងរលំរលាយកិលាគ្រប់យ៉ាងមានផលពីរគឺចាញ់និងឈ្នះបើស្រឡាញ់ការលេងកិលាយើងត្រូវព្រមទទួលផលទាំងពីរយ៉ាងនេះមិនមាននរណាបានទទួលរសជាតិផ្អែមល្ហែមឬជូរចត់តែម្យ៉ាងជារៀងរហូតនៅក្នុងជីវិតទេត្រូវបានទទួលផលទាំងពីរយ៉ាងផ្លាស់ប្ដូរគ្នាជាដរាបទៅត្រូវចេះពិចារណាឲ្យឃើញសភាពនៃសេចក្តីពិតរឿងនេះហើយប្រុងប្រៀបខ្លួនទុកឲ្យស្រេចអ្នកមិនប្រុងប្រៀបខ្លួនទុកកាលជួបប្រទះនឹងរសជាតិផ្អែមល្ហែមរបស់ជីវិតរមែងឆ្កួតចិត្តឡើងជោព្រោះត្រេកអរសប្បាយកាលជួបប្រទះនឹងរសជាតិជូរចត់ក៏ឆ្កួតព្រោះខូចចិត្តអ្នកប្រុងប្រៀបខ្លួនទុករមែងញញឹមជានិច្ចទាំងក្នុងគ្រាបានសុខក្នុងគ្រាបានជួបទុក្ខទាំងក្នុងគ្រាសំបំណងនិងខុសបំណងចិត្តរបស់គេរឹងពឹងដូចថ្មភ្នំហិមាឡ័យដែលមិនញាប់ញ័រព្រោះខ្យល់បក់បោកមកពីទិសទាំង4ញោមស្រីធម្មតាមនុស្សយើងកាលស្រឡាញ់គ្នាក៏រមែងធ្វើល្អចំពោះគ្នាកាលស្អប់គ្នាក៏រមែងប្រទូសរាយគ្នាតើញោមស្រឡាញ់កូននិងប្រាថ្នាល្អចំពោះកូនប្រុសរបស់ញោមមែនដែរឬទេពិតមែនហើយប្រគុណម្ចាស់ខ្ញុំស្រឡាញ់គេក្រៃលែងជាងខ្លួនឯងទៅទៀតបើមានវិធីណាដែលអាចធ្វើឲ្យគេមានសេចក្តីសុខបានខ្ញុំករុណានឹងធ្វើឲ្យទាល់តែអស់សមត្ថភាពប៉ុន្តែពេលនេះគេស្លាប់ទៅហើយតើខ្ញុំករុណានឹងជួយគេយ៉ាងណាបានញោមស្រីមានផ្លូវមួយអាចជួយគេបានគឺការឧទ្ទិសកុសលទៅឲ្យគេចូលញោមឲ្យទានដល់បដិគិហកៈគឺអ្នកទទួលអ្នកមានគុណធម៌ឬតាំងចិត្តរក្សាសីលក្នុងថ្ងៃឧបោសថឬធ្វើគុណសេចក្តីល្អយ៉ាងដតៃហើយតាំងចិត្តផ្សាយចំណែកបុណ្យទៅឲ្យកូនប្រុសរបស់ញោមកាលបានទទួលហើយគេនឹងមានសេចក្តីសុខសមតាមសេចក្តីប្រាថ្នារបស់ញោមហើយបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនខ្ញុំករុណានៅមិនទាន់យល់ធេរៈដីការបស់ប្រគុណទេកូនខ្ញុំករុណាស្លាប់ទៅហើយតែនៅទីណាក៏មិនដឹងផងមនាលញោមស្រីញោមស្រីអាចមិនដឹងមែនប៉ុន្តែកូនប្រុសរបស់ញោមរមែងដឹងជានិច្ចថាញោមនៅទីណាឧបមាថាថ្ងៃមួយញោមចេញចាកផ្ទះដោយមិនប្រាប់ឲ្យនរណាដឹងជាមុនស្វាមីរបស់ញោមមិនដឹងថាញោមទៅនៅទីណាទេប៉ុន្តែញោមខ្លួនឯងទោះទៅនៅទីណាឆ្ងាយប៉ុណ្ណាក៏រមែងដឹងប្រកាសក្នុងចិត្តថាស្វាមីរបស់ញោមនៅផ្ទះនោះនៅស្រុកនោះតើមែនឬទេពិតមែនហើយប្រគុណម្ចាស់អាត្មាមើលទៅស្រីចរិយានៅតែសង្ស័យ
គាត់ក៏សាកសួរអាត្មាទៀតថាឧបមាថាខ្ញុំករណាត្រូវការបញ្ជូនផ្ញើអាហារទៅឲ្យកូនប្រុសតើត្រូវធ្វើយ៉ាងណាលោកម្ចាស់ចូលញោមឲ្យអាហារជាទានទៅដល់ស្មោមយាចកឬសាមណព្រាហ្មណ៍ហើយឧទ្ទិសចំណែកបុណ្យឲ្យទៅអេស្រីជារាបានលើឡើងដោយសេចក្តីសង្ស័យកាលខ្ញុំករណាយកអាហារទៅប្រគេនសាមណព្រាហ្មណ៍លោកបរិភោគអស់ទៅតើអាហារនឹងទៅដល់កូនប្រុសខ្ញុំករណាបានដល់យ៉ាងណាទៅអាត្មាមិនបាននិយាយថាអាហារទាំងនោះនឹងអណ្តែតទៅកាន់កូនប្រុសរបស់ញោមទេតាមពិតគ្មានវត្ថុអ្វីទៅកាន់កូនប្រុសរបស់ញោមបានទេព្រោះគេបានចាកចេញពីលោកនេះទៅលោកមួយទៀតដែលជាលោកនៃចិត្តជាលោកដែលល្អិតសុខុមដែលមិនអាចនឹងទទួលវត្ថុក្រៀតក្រើមដុំដុំបានដូចជាអាហាររបស់មនុស្សបានទេប្រហែលដូច្នេះហើយបានជាអាហារនិងវត្ថុដតីដតីមិនអាចនឹងសម្រេចប្រយោជន៍ដល់កូនប្រុសរបស់ញោមបានទេត្រង់បានការដែលអាត្មាណែនាំឲ្យញោមយកអាហារទៅប្រគេនសាមណៈគឺដើម្បីឲ្យអាហារក្រូតក្រៀតនោះក្លាយជារបស់ល្អិតសុខុមគឺបុណ្យកុសលដែលចិត្តដ៏ល្អិតសុខុមរបស់កូនប្រុសញោមអាចនឹងទទួលបានពិតមែនហើយថាកាលណាញោមយកអាហារទៅប្រគេនព្រះសង្ឃលោកក៏ឆាន់អស់ទៅតែខាងក្រោយការប្រគេនការបរិភោគនិងការអស់ទៅនោះមានរបស់មួយកើតឡើងរបស់នោះគឺសេចក្តីល្អឬបុណ្យកុសលហើយញោមក៏ឧទ្ទិសកុសលនេះឯងឲ្យដល់កូនប្រុសរបស់ញោមសំដៅសេចក្តីថាកូនរបស់ញោមជាវិញ្ញាណល្អិតមិនអាចទទួលរបស់ក្រូតក្រៀតបានញោមត្រូវការយកវត្ថុក្រូតក្រៀតទៅឆ្នៃឲ្យល្អិតបញ្ជូនទៅឲ្យគេអាត្មានឹងលើកឧបមាឲ្យស្ដាប់ឧបមាថាកូនរបស់ញោមទៅជួបទុក្ខលំបាកនៅទីឆ្ងាយញោមអាណិតគេប្រាថ្នានឹងបញ្ជូនផ្ទះទៅឲ្យគេមួយខ្នងញោមនឹងបញ្ជូនផ្ទះទាំងខ្នងទៅឲ្យគេតែធ្វើមិនបានទេដែលស្រួលនោះញោមគួរលក់ផ្ទះនោះហើយផ្ញើប្រាក់ដែលជារបស់តូចនិងស្រាលជាងទៅឲ្យគេទៅកាលណាគេបានទទួលប្រាក់ពីញោមហើយគេអាចនឹងទទួលយកទៅទិញផ្ទះបានតាមបំណងផ្ទះប្រៀបដូចអាហារវត្ថុដែលញោមប្រើធ្វើបុណ្យការលក់ផ្ទះគឺការនាំយកអាហារវត្ថុនោះប្រគេនជូនទៅដល់អ្នកមានសិលប្រាក់ដែលញោមបានពីការលក់ផ្ទះគឺបុណ្យកុសលដែលបានចាត់ការធ្វើបុណ្យកុសលនោះបុណ្យកុសលនេះឯងញោមអាចបញ្ជូនទៅកូនប្រុសរបស់ញោមបានព្រោះបុណ្យកុសលជារបស់ល្អិតសុខុមមិនមានរូបរាងដូចគ្នានឹងវិញ្ញាណដ៏ល្អិតនៃកូនប្រុសរបស់ញោមអញ្ចឹងដែរស្រីចាស់ក៏និយាយថាខ្ញុំករណាផ្ដើមយល់ខ្លះហើយតែនៅមានចំណុចសង្ស័យខ្លះទៀតសូមសួរថាការផ្ញើប្រាក់ទៅឲ្យបុគ្គលអ្នកមានជីវិតរស់នៅនោះតាមប្រក្រតីក៏ច្រើនតែមានមនុស្សនាំយកទៅព្រោះប្រាក់មាសជារបស់មានរូបតែបុណ្យកុសលជារបស់មិនមានរូបតើយើងនឹងផ្ញើទៅយ៉ាងណាតើនរណាជាអ្នកនាំទៅឲ្យដល់អ្នកដែលទទួលញោមស្រីការឧទ្ទិសកុសលទៅឲ្យអ្នកស្លាប់តាមសភាពពិតរបស់វាមិនមានអ្វីទៅមិនមានអ្វីមកមិនមានមនុស្សនាំទៅទេអាត្មាប្រៀបនឹងការផ្ញើប្រាក់ត្រឹមតែដើម្បីឲ្យងាយយល់ប៉ុណ្ណោះ
កាលបើដូច្នេះបុណ្យកុសលទៅដល់អ្នកស្លាប់បានយ៉ាងណាអាត្មានឹងអធិប្បាយប្រៀបធៀបឲ្យស្ដាប់ឧបមាថាញោមបញ្ជូនកូនប្រុសរបស់ញោមទៅកាន់សំណាក់អាចារ្យទិសាបាម៉ោកនៃក្រុងតកសិលាដើម្បីឲ្យសិក្សាសិលវិជ្ជាញោមស្រឡាញ់កូនប្រុសនោះណាស់គិតដល់គេជានិច្ចយកចិត្តទុកដាក់រងចាំស្ដាប់ដំណឹងពីគេជារៀងរាល់ថ្ងៃតមកញោមបានដំណឹងថាកូនប្រុសរបស់ញោមផ្ទុយពីតាំងចិត្តសិក្សារៀនសូត្របែរជាទៅប្រព្រឹត្តប្រដាសដោយប្រការផ្សេងផ្សេងរហូតដល់អាចារ្យទីសាប្រម៉ោកដេញចេញចាកសាលាមិនឲ្យនៅសិក្សាតទៅទៀតកាលបានដំណឹងដូច្នេះតើញោមមានអារម្មណ៍យ៉ាងណាជាសុខឬជាទុក្ខខ្ញុំករុណាមានអារម្មណ៍ជាទុក្ខច្រើនញោមស្រីតើអ្វីទៅដែលធ្វើឲ្យញោមកើតទុក្ខគឺការប្រព្រឹត្តអាក្រក់របស់កូនប្រុសខ្ញុំករុណានោះឯងឥឡូវសន្មតថាតមកញោមបានដំណឹងជាថ្មីថាកូនប្រុសរបស់ញោមបានកែប្រែខ្លួនហើយគេបានចូលរកអាចារ្យសូមអភ័យទោសហើយតាំងចិត្តសិក្សារៀនសូត្រដោយល្អប្រព្រឹត្តត្រឹមត្រូវរហូតបានជាទីស្រឡាញ់របស់អាចារ្យនិងមិត្តភ័ក្តិទូទៅនរណាណណាក៏នាំគ្នាលើកដំកើងសរសើរកូនប្រុសរបស់ញោមកាលបានទទួលដំណឹងដូច្នេះតើញោមទទួលអារម្មណ៍យ៉ាងណាដែរជាសុខឬជាទុក្ខជាសុខប្រគុណម្ចាស់តើអ្វីទៅដែលធ្វើឲ្យញោមជាសុខព្រោះកូនប្រុសរបស់ខ្ញុំករុណាត្រឡប់ខ្លួនជាមនុស្សល្អបានយ៉ាងនេះឯងញោមស្រីការធ្វើល្អឬអាក្រក់នៃកូនរបស់ញោមដែលនៅឆ្ងាយទៅដល់ក្រុងតកសិលាអាចឲ្យសុខនឹងទុក្ខដល់ញោមបានយ៉ាងណាការធ្វើល្អនិងអាក្រក់របស់ញោមក្នុងលោកនេះក៏អាចឲ្យសុខនឹងទុក្ខដល់កូនប្រុសរបស់ញោមនៅក្នុងលោកដតីបានយ៉ាងនោះដែរបើញោមគិតដល់កូនប្រុសដែលស្លាប់ទៅហើយប្រាថ្នាឲ្យគេមានសេចក្តីសុខក៏ចូលធ្វើតែសេចក្តីល្អហើយតាំងចិត្តឧទ្ទិសទៅឲ្យគេការតាំងចិត្តឧទ្ទិសចំពោះគេជាពិធីការសម្ដែងថាញោមនៅគិតរលឹកនឹកដល់គេនៅទុកគេជាកូនជាចៅសេចក្តីពិតត្រឹមតែញោមធ្វើសេចក្តីល្អប៉ុណ្ណេះគេក៏ជាសុខល្មមហើយតែបើគេដឹងថាញោមធ្វើល្អដើម្បីគេដោយចំពោះនោះគេមុខជាត្រេកអរនិងរឹងរិតតែមានសេចក្តីសុខក្រៃលែងបបិទ្ធប្រគល់ម្ចាស់ដ៏ចម្រើនលោកម្ចាស់បានឲ្យសេចក្តីភ្លឺស្វាងដ៏ធំក្រៃលែងចំពោះខ្ញុំព្រះករុណាដោយពិតលោកម្ចាស់ជាអ្នកបញ្ជាក់ផ្លូវដល់ខ្ញុំករុណាដែលកំពុងវង្វេងផ្លូវជាអ្នកស្ទួយខ្ញុំករុណាឡើងមកពីរណ្ដៅនៃសេចក្តីល្ងង់ខ្លៅនិងសេចក្តីទុក្ខសោកខ្ញុំករុណានឹងតាំងចិត្តប្រតិបត្តិតាមពាក្យណែនាំរបស់លោកម្ចាស់តទៅរហូតអវសានជីវិតព្រះគុណដ៏ចម្រើនខ្ញុំករុណាមិនមានអ្វីបូជាគុណរបស់លោកក្រៅពីរបស់បន្តិចបន្តួចនេះទេថាហើយស្ត្រីជារីក៏លូកដៃទៅក្នុងអាវយកគ្រឿងប្រដាប់កាយធ្វើដោយមាសចំនួន1ហុចមកឲ្យអាត្មាភ្លាមហើយពោលថាអលង្ការនេះមានតម្លៃច្រើនចំពោះខ្ញុំករុណាខ្ញុំករុណាបានថែរក្សាវាទុកតាំងចិត្តថានឹងឲ្យកូនប្រុសតែកាលបើគេស្លាប់ទៅហើយខ្ញុំករុណាសូមថ្វាយដល់ព្រះគុណម្ចាស់សូមមេត្តាប្រោសទទួលយកចុះញោមស្រីអាត្មាជាសាមណៈ
លះបងហើយនៅកិលេសទ្រពទាំងពួងអាត្មាមិនត្រូវការរបស់អ្វីក្រៅពីអាហារចិញ្ចឹមជីវិតត្រឹមមួយថ្ងៃមួយថ្ងៃនិងសម្ពុតបិទបាំងរាងកាយប៉ុណ្ណោះទេអាត្មាមិនអាចទទួលរបស់ញោមបានទេចូលយកវាទុកវិញចុះញោមស្ត្រីជារាមិនព្រមស្ដាប់បង្ខំអាត្មាឲ្យទទួលយកទាល់តែបានខ្ញុំករណាបានកាត់ចិត្តដាច់ខាតហើយថានឹងប្រគេនរបស់នេះចំពោះព្រះគុណម្ចាស់ដើម្បីឧទ្ទិសភាកុសលដល់កូនបើមិនឃើញដល់ខ្ញុំករណាក៏ចូលសូមលោកម្ចាស់ឃើញដល់កូនខ្ញុំករណាផងចុះអោបើយ៉ាងនោះចូលដាក់ទុកនៅលើដីខាងមុខអាត្មាមកចុះស្ត្រីជារាក៏លើករបស់នោះបន្ទូលលើក្បាលអធិដ្ឋានរួចហើយក៏ដាក់ចុះតាមបង្គាប់របស់អាត្មាញោមស្រីអាត្មាទទួលយកទានរបស់ញោមស្រីហើយបុណ្យកុសលផលទានកើតដល់ញោមហើយចូលឧទ្ទិសចំណែកកុសលនេះដល់កូនប្រុសរបស់ញោមចុះញោមស្រីតាក់ទងនឹងមាសចំនួននេះគ្មានប្រយោជន៍អ្វីសម្រាប់អាត្មាទេដូច្នេះអាត្មាសូមជូនឲ្យជាទានបង្វិលដល់ញោមវិញនិងសូមឧទ្ទិសចំណែកកុសលនេះចំពោះកូនប្រុសរបស់ញោមការទេសនាព្រានប្រដៅស្ត្រីចរិយារហូតដល់វេលារសៀលហើយអាត្មាក៏លាគាត់ធ្វើដំណើរចាកចេញតទៅទៀតជំពូកទី6អគិភ័យលោកអ្នកអាននិងអ្នកស្ដាប់ទាំងឡាយគ្រាមួយនោះអាត្មានៅចាំវស្សានាស្រុកកៅកិលាក្រៀមដែលជាតំបន់មួយនៃក្រុងរាជគ្រឹះអ្នកស្រុកបានអើពើជួយធ្វើកត់តូចមួយខ្នងប្រគេនអាត្មានៅនាជើងភ្នំចិត្តធាទឹកខាងក្រោយកត់ជាកំពូលភ្នំខ្ពស់ឡើងទៅខាងមុខកត់មានលានថ្មធំទូលាយរៀបស្មើល្អបរិវេណជុំវិញមានដើមឈើផ្សេងផ្សេងធំធំលាតមែកបែកសន្លឹកក្របបាំងពីលើធ្វើឲ្យផែនថ្មមានម្លប់ត្រជាក់គួរអង្គុយសម្រាកពន់ពេកណាស់រំលងផែនថ្មនេះចុះទៅជាលានដីទូលាយល្មមប្រមាណទីលានដីនេះមានកត់តូចមួយខ្នងសម្រាប់ជាទីលំនៅរបស់ឧបាសកម្នាក់ដែលអ្នកស្រុកចាត់ឲ្យមកនៅចាំបម្រើអាត្មាតអំពីនោះទៅជាដុំថ្មខ្ពស់រៀបរៀងរាយតគ្នាចុះទៅដូចជាចន្ទាធម្មជាតិរហូតដល់ផ្លូវទឹកផ្លូវទឹកនេះមានដើមឈើខ្នាតធំមួយដើមដួលដោយកម្លាំងខ្យល់កាលពីយូរយារណាស់មកហើយទៅកោងនឹងត្រើយម្ខាងទៀតផ្លូវទឹកក្លាយជាស្ពានធម្មជាតិសម្រាប់ឆ្លងទៅបណ្ឌបាទនៅក្នុងភូមិស្រុកដែលនៅឆ្ងាយប្រមាណ500ជួរធ្នូបរិវេណនោះឧត្តមសម្បូរទៅដោយសត្វព្រៃប្រភេទនានាតាំងពីសត្វតូចតូចដែលយំសំលេងមុតយាមរាត្រីរហូតដល់មាន់ព្រៃនិងតទាដែលតែងតែដើររកចំណីស៊ីចិត្តចិត្តកត់របស់អាត្មាដោយមិនបានសម្ដែងសេចក្តីតក់ស្លុតរន្ធត់អ្វីឡើយវាប្រហែលជាដឹងថាអាត្មាជាសមណៈអ្នកវាដាច់ខាតហើយនៅការបៀតបៀនសត្វដទៃអ្នកមានពេញចិត្តប្រៀបដោយមេត្តាធម៌អាត្មាបានបាចបាយដែលនៅសល់ពីឆាន់ទៅខាងខាងបណ្ដោយឲ្យសត្វទាំងនោះមកចឹកស៊ីតាមសប្បាយក្នុងវេលាថ្ងៃទីលំនៅរបស់អាត្មាពោពេញទៅដោយជីវិត
តែក្នុងវេលារាត្រីក៏ស្ងៀមស្ងាត់ដូចព្រៃខ្មោចទោះបីដូច្នោះក៏ដោយក៏មិនធ្វើឲ្យអាត្មាហួតហែងចំបែងចិត្តគិតខ្លាចអ្វីទេឧបាសកម្នាក់មន់ព្រៃតទីរៃនិងព្រឹកសជាតិដ៏មានម្លប់ត្រជាក់គ្រប់គ្រាន់ហើយសម្រាប់ឲ្យសេចក្តីកក់ក្តៅដល់ចិត្តនៅក្នុងវេលានោះអ្នកស្រុកគ្រប់គ្នាកាលមកឃើញលំនៅរបស់អាត្មានាំគ្នាលន់មាត់សរសើរថាស្ងប់សប្បាយគួររស់នៅអាត្មាឆ្លើយប្រាប់ថារូងភ្នំលំនៅព្រៃគឺស្រុកដើមរបស់មនុស្សកាលមនុស្សបានត្រឡប់មកឃើញស្រុកដើមម្ដងទៀតទើបដឹងថាគួរនៅក្នុងរវាងកណ្ដាលវស្សានោះឯងហេតុការណ៍ដ៏គួរសោកសៅមួយបានកើតឡើងយប់ជ្រៅនៃរាត្រីមួយខណៈដែលអាត្មាកំពុងពិចារណាធម៌នៅលើផែនថ្មមុខកត់បានសង្កេតឃើញអណ្ដាតភ្លើងឆេះសន្ធោសន្ធៅក្រហមឆ្អៅឡើងត្រង់ភូមិស្រុកកៅកេឡាក្រៀមព្រមដោយសំលេងស្រែកវោហវាសរបស់អ្នកស្រុកឮឡើងអាត្មាគិតក្នុងចិត្តថាមុខជានឹងមានកើតអគ្គីភ័យឡើងនៅផ្ទះនរណាម្នាក់ជាពិតប្រាកដភ្លើងឆេះសន្ធោសន្ធៅអស់វេលាជាយូរទើបស្ងប់បាត់អណ្ដាតថ្ងៃព្រឹកឡើងមេស្រុកបានមករកអាត្មាព្រមដោយទឹកភ្នែកហើយរាយការថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនកាលពីយប់មិញនេះបានកើតភ្លើងឆេះផ្ទះរបស់ខ្ញុំករុណាផ្ទះនិងទ្រព្យសម្បត្តិត្រូវភ្លើងឆេះបំផ្លាញអស់រលីងហើយខ្ញុំករុណាខ្លាយជាទុរគតខ្សត់ក្រហើយសូមប្រគុណជាម្ចាស់មេត្តាជួយផងអាត្មាក៏ឆ្លើយឡើងថាកុំព្រួយបារម្ភអីអាត្មានឹងជួយយ៉ាងពេញសមត្ថភាពសូមទានមេត្តាជួយឲ្យបានឆាប់ផងបើមិនដូច្នោះទេខ្ញុំនឹងប្រពន្ធកូនមុខជាអត់ស្លាប់ជាមិនខានមេស្រុកពោលដោយក្រវល់ក្រវាយចិត្តអាត្មានឹងចាប់ផ្ដើមជួយឥឡូវនេះឯងតែសូមឲ្យឧបាសកស្ងប់ចិត្តបំភ្លេចរឿងឆេះផ្ទះទុកមួយគ្រាសិនមេស្រុកអង្គុយឈ្ងោកមុខដោយអាការៈសង្រួមល្អហើយអាត្មាក៏ផ្ដើមជួយគេដោយធម្មឧសតឬធម្មទានដោយតទៅនេះមនាលឧបាសកចូលតាំងចិត្តឲ្យស្ងប់រម្ងាប់ហើយប្រុងប្រៀបស្ដាប់រឿងដែលអាត្មានឹងនិទានឲ្យស្ដាប់នៅពេលឥឡូវនេះក្នុងរវាងដែលអាត្មាធ្វើដំណើរមកដោយលំដាប់នោះថ្ងៃមួយបានទៅស្នាក់នៅក្នុងភូមិមួយព្រឹកឡើងក៏ចូលទៅបណ្ឌបាតក្នុងស្រុកតាមវិស័យសមណៈខណៈដែលកំពុងតែនិមន្តដើរទៅតាមផ្លូវអាត្មាបានសង្កេតឃើញវងមនុស្សកំពុងចោមរោមមើលអ្វីជាវងធំទើបអាត្មានិមន្តឈៀងចូលទៅជិតៗដើម្បីនឹងមើលថាតើមានរឿងអ្វីកើតឡើងអាត្មាបានឃើញមនុស្ស2-3នាក់កំពុងតែចាប់មនុស្សប្រុសម្នាក់ទាញចេញមកពីកំពការឋានរបស់កំពការីនាយស្មូនឆ្នាំងម្នាក់បុរសដែលត្រូវទាញអូមកក៏ខំបង្រាស់តស៊ូត្រឡប់ចូលទៅរោងធ្វើឆ្នាំងនោះវិញព្រមទាំងស្រែកថាខ្ញុំមិនទៅទេខ្ញុំមិនទៅទេទីនេះជាកំពការឋានរបស់ខ្ញុំទ្រព្យសម្បត្តិគ្រប់យ៉ាងជារបស់ខ្ញុំខ្ញុំនឹងទៅយ៉ាងម៉េចកើតចំណែកមនុស្សទាំងឡាយមិនស្ដាប់គាត់ក៏ខំប្រទៀងប្រទួងគាត់ចេញទៅព្រមទាំងស្រែកថាឯងជាមនុស្សឆ្កួតឯងជាមនុស្សឆ្កួតហើយ
ដោយបានឃើញហេតុការណ៍ដ៏ចម្លែកនោះអាត្មាសួរទៅបុរសម្នាក់ថាតើកើតរឿងដែរវិញគេក៏និយាយឲ្យស្ដាប់ថាបុរសម្នាក់ដែលត្រូវគេអូសទាញចេញមកនោះជាមនុស្សប្លែកមុខមកពីណាក៏មិនដឹងទេកាលពីយប់មិញបានទៅសូមសំណាក់នៅនឹងនាយសមុនឆ្នាំងប្រាប់ថាព្រឹកឡើងគេនឹងសូមលាធ្វើដំណើរតទៅសូមអាស្រ័យនៅតែមួយយប់ប៉ុណ្ណោះនាយសមុនឆ្នាំងក៏ពេញចិត្តចាត់ទីស្នាក់ឲ្យដោយអធិស្ឋានមេត្រីរងរបស់ប្រើប្រាស់ផ្សេងផ្សេងយកមកឲ្យលុះព្រឹកឡើងបុរសចម្លែកមុខនោះបែរជាគៀចក្រាញថាកុំបការឋានអ្វីនិងអ្វីៗគ្រប់យ៉ាងក្នុងនោះជាទ្រព្យសម្បត្តិរបស់គេមិនព្រមចាញ់ពីកុំបការឋានរបស់នាយសមុនឆ្នាំងអ្នកស្រុកគិតថាគាត់នោះឆ្កួតហើយទើបនាំគ្នាចាប់អូសទាញចាញ់មកដូចតែបានឃើញនេះមនាលឧបាសកបើលោកទៅជួបហេតុការដូច្នោះលោកនឹងគិតយ៉ាងណាលោកគិតថាបុរសនោះជាមនុស្សឆ្កួតឬក៏ជាមនុស្សជាមេស្រុកដែលត្រូវភ្លើងឆេះផ្ទះក៏ឆ្លើយភ្លាមថាបុរសនោះប្រកាសជាមនុស្សឆ្កួតព្រោះទៅម៉ៅយករបស់គេថាជារបស់ខ្លួនទាំងដែលខ្លួនមិនមានសិទ្ធិអ្វីឡើយអើបើបុរសនោះឆ្កួតមនុស្សទូទៅក៏ឆ្កួតដែរអាត្មានឹងបញ្ជាក់ហេតុផលឲ្យស្ដាប់លោកនេះគឺកំភការដ្ឋានរបស់នាយសមុនឆ្នាំងមនុស្សគ្រប់គ្នាជាអ្នកមកសូមអាស្រ័យនៅមួយដងមួយគ្រាក្នុងពេលមិនយូរក៏ត្រូវបែកគ្នាទៅយើងមកកាន់លោកនេះដោយខ្លួនទុតិយសម្បត្តិមួយចំណិតតូចក៏គ្មានជាប់មកនឹងខ្លួនទេទ្រព្យសម្បត្តិផ្សេងផ្សេងដូចជាផ្ទះសម្បែងស្រែចម្ការច្បារដំណាំប្រាក់កាសយើងទើបនឹងរកបាននៅពេលក្រោយទេកាលដល់គ្រាយើងនឹងចាញ់ចាក់លោកនេះទៅយើងត្រូវចោលទ្រព្យសម្បត្តិទាំងនេះទុកខាងក្រោយទោះមានច្រើនមានតិចត្រឹមណាក៏យកទៅជាមួយផងមិនបានទេបើសន្មតថាគ្រប់មនុស្សស្លាប់អស់ទ្រព្យសម្បត្តិនឹងនៅក្នុងលោកនេះឯងវាក៏ត្រឡប់ទៅរកលោកដែលជាម្ចាស់ដើមរបស់វាវិញមនុស្សយើងគ្រប់គ្នាមិនមែនជាម្ចាស់របស់យើងជាអ្នកមកសូមអាស្រ័យនៅមួយដងមួយគ្រាក្នុងពេលមិនយូរត្រូវតែបែកឃ្លាតទៅវិញចោលរបស់ផ្សេងផ្សេងឲ្យអ្នកមកអាស្រ័យក្រោយប្រើប្រាស់តទៅកាលសេចក្តីពិតមានដូច្នេះតើទ្រព្យរបស់យើងនៅទីណារបស់យើងមិនមានតែមនុស្សភាគច្រើនក៏និយមស្វាត់ស្វាញថាផ្ទះរបស់យើងប្រាក់មាសរបស់យើងសម្លៀកបំពាក់របស់យើងស្រែចម្ការរបស់យើងជាប់នៅនឹងវត្ថុទាំងនេះមិនចង់ឲ្យខ្លួនព្រាត់ចាករបស់ទាំងនេះមិនចង់ឲ្យរបស់ទាំងនេះព្រាត់ចាកពីខ្លួនឡើយកាលកើតការព្រាត់បាននេះរីហើយក៏កើតសេចក្តីសោកសៅខូចចិត្តក្រៀមក្រំរៀបរាប់រ៉ាំរ៉ៃដូចគ្នានឹងបុរសប្លែកមុខដែលចូលទៅសូមស្នាក់ក្នុងកុំបការឋានរបស់កុំបការីហើយគៀចក្រាញថាជារបស់ខ្លួនត្រូវគេអូសទាញចាញ់ក៏មិនព្រមចាញ់ដូច្នេះហើយបានជាអាត្មាពោលថាមនុស្សចំណែកច្រើនក៏ឆ្កួតដូចជាមនុស្សប្លែកមុខនោះដែរមនាលឧបាសកកុំខូចចិត្តឡើយដែលលោកត្រូវសូនបងនៅផ្ទះសំបែងនិងទ្រព្យសម្បត្តិព្រោះហេតុដែលត្រូវភ្លើងឆេះនោះព្រោះរបស់ទាំងនោះមិនមែនជារបស់យើងទេយើងខ្ចីគេមកប្រើមួយរយៈកាលប៉ុណ្ណោះឥឡូវនេះដល់វេលាដែលគេនឹងត្រូវហៅរករបស់គេទៅវិញហើយយើងក៏គួរប្រគល់របស់នោះឲ្យគេដោយសេចក្តីត្រេកអរក្នុងកាលជីវិតរាងកាយរបស់យើងនៅមានយើងក៏រកជាថ្មីដូច្នេះចូលកុំសោកសៅខូចចិត្តអី
ចូលធ្វើចិត្តឲ្យរឹងប៉ឹងឡើងក្នុងពេលមិនយូរលោកអាចសាងឋានៈរបស់លោកឲ្យស្រុកស្ដំបានដូចមុនមេស្រុកអង្គុយត្រេះរិះអស់វេលាដ៏យូរទើបក្រាបសំពះអាត្មាហើយពោលដោយសំឡេងច្បាស់លាស់ជាងមុនបបិទ្ធលោកម្ចាស់ដ៏ចម្រើនធម្មទេសនារបស់លោកម្ចាស់ឲ្យពន្លឺភ្លឺស្វាងច្បាស់លាស់ដល់ចិត្តខ្ញុំករុណាច្រើនខ្ញុំករុណាមិនធ្លាប់បានស្ដាប់ហេតុផលដូច្នេះមកពីមុនទេទើបសម្គាល់ដាច់ខាតថាទ្រពទាំងឡាយជារបស់ខ្លួនពិតពិតតែដែលពិតវាគ្រាន់តែជាវត្ថុធាតុដែលយើងសូមខ្ចីប្រើម្ដងមួយគ្រាតែប៉ុណ្ណោះក្នុងរវាងដែលមកស្រាក់អាស្រ័យនៅក្នុងលោកនេះតែងតែប៉ុណ្ណោះកាលចូលចិត្តយល់ហេតុផលនេះហើយធ្វើឲ្យខ្ញុំស្រាលចាក់ទុកបានសុខសប្បាយចិត្តច្រើនឡើងថាហើយគេក៏ក្រាបថ្វាយបង្គំសំពះអាត្មាដោយសេចក្តីគោរពម្ដងទៀតមនាលឧបាសកមនុស្សសាមញ្ញគ្រប់គ្នារមែងធ្លាក់ក្រោមអំណាចនៃមោហៈនិងសេចក្តីមុងវែងសេចក្តីភ័ន្តច្រឡំឬសេចក្តីចូលចិត្តខុសឃ្លាតចាកសេចក្តីពិតសេចក្តីពិតនោះមួយយ៉ាងគេយល់ឃើញមួយយ៉ាងផ្សេងទៅវិញហើយក៏ប្រកាន់មមថាជារបស់ពិតតាមសេចក្តីយល់សម្គាល់ខុសរបស់ខ្លួននោះគេសម្គាល់ខុសក្នុងរឿងអ្វីខ្លះគេសម្គាល់ខុសក្នុងរឿងទ្រពថាជាទ្រពរបស់ខ្លួនពិតពិតទាំងដែលទ្រពត្រឹមតែជាវត្ថុធាតុមាននៅក្នុងលោកប៉ុណ្ណោះកាលគិតថាទ្រពជារបស់ខ្លួនក៏ជាប់នៅក្នុងទ្រពក្រវល់ក្រវាយទៅនឹងទ្រពធ្វើអាក្រក់ព្រោះទ្រពហើយក៏កើតទុក្ខព្រោះទ្រពមនុស្សខ្លះបានយោហើយក៏វង្វេងនឹងយោគិតថាយោជារបស់គង់វង្សពិតប្រាកដជាប់ស្អិតនៅក្នុងយោស័កក្រវល់ក្រវាយព្រោះយោស័កធ្វើអាក្រក់ព្រោះយោស័កហើយក៏បានទុក្ខព្រោះយោស័កនោះតាមសេចក្តីពិតយោស័កបណ្ដាស័កគ្រាន់តែជារបស់ដែលសន្មតគ្នាឡើងមិនមែនកើតឡើងដោយខ្លួនឯងទេស្មូនឆ្នាំងអាចយកដីទៅសូនជាឆ្នាំងចានចង្ក្រានពែងប៉ាន់ជារូបសត្វផ្សេងផ្សេងទៀតប៉ុន្តែក្នុងទីបំផុតវាក៏ទៅជាដីតាមដើមនោះឯងមនុស្សយើងអាចសន្មតឲ្យជាព្រាមជាវេស័កជាសូត្រជាចន្ទៀលជាមេស្រុកជាទាហានជាសេនាបតីជាព្រះរាជានិងជាអ្វីអ្វីទៀតតែក្នុងទីបំផុតគេជាមនុស្សម្នាក់ដូចមនុស្សទាំងឡាយក្នុងលោកដែលត្រូវកើតចាស់ឈឺស្លាប់ផងគ្នាយោស័កទាំងឡាយត្រឹមតែជាការសន្មតប៉ុណ្ណោះយោដែលពិតរបស់មនុស្សគ្រប់គ្នាគឺសត្វលោកដែលស្រឡាញ់ជីវិតមិនចង់ស្លាប់ប្រាថ្នាសេចក្តីសុខសប្បាយស្អប់ចិនណាយសេចក្តីទុក្ខបើមនុស្សយើងគិតជានិច្ចថាខ្លួនត្រឹមតែជាសត្វលោកមួយគេនឹងមិនវង្វេងនឹងយោស័កខាងក្រៅដែលមនុស្សសន្មតឲ្យគេនឹងមិនក្រអឺតឡើងក្រអោងប៉ោងចិត្តគេនឹងឃើញចិត្តឃើញថ្លើមមិត្តមនុស្សជាតិហើយក៏ត្រូវតែធ្វើសេចក្តីល្អផលគឺសេចក្តីសុខស្ងប់ក៏កើតឡើងក្នុងសង្គមមនុស្សមនាលឧបាសកក្រៅពីទ្រព្យសម្បត្តិនិងយោស័កដែលពោលហើយមនុស្សយើងនៅវង្វេងច្រឡំចូលចិត្តខុសក្នុងរបស់ដតីទៀតច្រើនណាស់តែលមមនឹងសរុបបានថាអ្នកណាមានរបស់អ្វីក៏ច្រើនតែវង្វេងច្រឡំក្នុងរបស់នោះមួម៉ៅនឹងរបស់នោះ
មេស្រុកក៏និយាយឡើងថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនហេតុផលរបស់ព្រះគុណម្ចាស់ឲ្យសេចក្តីភ្លឺស្វាងដល់ខ្ញុំករុណាច្រើនណាស់ខ្ញុំករុណានៅវង្វេងច្រឡំអ្វីៗច្រើនទៀតសូមមេត្តាសម្ដែងបញ្ជាក់វិធីកែសេចក្តីវង្វេងនេះដល់ខ្ញុំករុណាផងចុះមនាលឧបាសកវិធីកែសេចក្តីវង្វេងច្រឡំអាចធ្វើបានមិនលំបាកណាស់ណាទេការលោកដឹងខ្លួនថាជាអ្នកវង្វេងហើយដូច្នេះកាន់តែនឹងងាយកែដោយបរោះដែលវង្វេងផ្លូវបើដឹងខ្លួនថាវង្វេងផ្លូវមុខជារកផ្លូវឃើញត្រូវក្នុងពេលមិនយូរបើមិនដឹងថាខ្លួនវង្វេងផ្លូវក៏ចេះតែដើរតាមផ្លូវខុសជានិច្ចទៅមិនមានថ្ងៃដល់គោលដៅចុងបំផុតបានឡើយលោកជ្រាបហើយថាសេចក្តីវង្វេងគឺការមិនដឹងសេចក្តីពិតហើយចូលចិត្តខុសហេតុដែលមិនដឹងសេចក្តីពិតព្រោះមានចិត្តងងឹតងងុលព្រោះមានអវ័យខ្លះចូលជ្រៀតជ្រែកនៅក្នុងចិត្តដោយទឹកដែលពោពេញទៅដោយធូលីកល្អរមែងមិនថ្លាល្អឬដោយមនុស្សដែលសម្រាមចូលភ្នែកធ្វើឲ្យឈឺស្រវាំងភ្នែកមើលអវ័យមិនឃើញច្បាស់ហើយក៏សម្គាល់ខ្សែថាជាពស់ខ្សែគឺសេចក្តីពិតពស់គឺសេចក្តីមិនពិតតើធ្វើយ៉ាងណាទើបដឹងសេចក្តីពិតចម្លើយគឺថាយើងអាចធ្វើបានដោយវិធី2វិធីទី1ដោយការសិក្សាពិសោធន៍សាកសួររបស់ដែលយើងចូលចិត្តថាជាពស់នោះយ៉ាងល្អិតល្អន់គ្រប់គ្រាន់ដោយយកឈើឆ្កឹះមើលខ្លះយកឈើសោកលើកឡើងខ្លះបើឃើញថាមិនកម្រើកយើងនឹងកើតសេចក្តីដឹងថាពស់ស្លាប់ធម្មតាបើពស់ស្លាប់ហើយវាមិនចឹកនរណាទេដូច្នេះយើងក៏ចាប់មកពិសោធន៍មើលដោយដៃស្ទាបក្នុងទីបំផុតសេចក្តីដឹងច្បាស់លាស់ដែលកើតឡើងនៅក្នុងចិត្តនោះគឺខ្សែលុះដឹងថាជាខ្សែត្រឹមប៉ុណ្ណោះសេចក្តីខ្លាចសេចក្តីសង្ស័យស្ទាក់ស្ទើរក៏បាត់អស់រលីងទៅវិធីទី2ដោយយកសម្រាមចេញពីភ្នែកជាមុនព្រោះកាលសម្រាមចេញពីភ្នែកហើយការស្រវាំងក៏បាត់ទៅដួងភ្នែកក៏ថ្លាជ្រះមើលឃើញអ្វីបានច្បាស់តាមសេចក្តីពិតជានិច្ចវិធីនេះល្អជាងវិធីទី1ព្រោះជាការកែដើមហេតុដ៏ពិតកាលភ្នែកថ្លាជ្រះស្រឡះហើយអាចនឹងមើលឃើញអ្វីច្បាស់ទាំងអស់មិនធ្វើឲ្យកើតសេចក្តីចូលចិត្តខុសទៀតទេវិធីដំបូងជាវិធីកែចុងហេតុទោះចូលចិត្តត្រូវនៅក្នុងពោះក៏អាចនឹងសម្គាល់ខុសបានក្នុងរបស់ដតីទៀតត្រូវពិសោធន៍សាកសួរទៀតមិនមានវេលាចប់បានតែសូម្បីយ៉ាងនោះក៏នៅតែល្អជាងមិនធ្វើសោះដែរមនាលឧបាសកមនុស្សភាគច្រើនដែលវង្វេងច្រឡំនៅអវ័យផ្សេងផ្សេងរាល់ថ្ងៃនេះព្រោះដួងភ្នែកគឺចិត្តរបស់គេពេញដោយធូលីធ្វើឲ្យចិត្តកកល្អមួមងមើលអវ័យមិនឃើញច្បាស់ទើបសម្គាល់យល់ខុសកាលសម្គាល់យល់ខុសក៏ធ្វើខុសនិយាយខុសទៅផងផលដែលកើតខុសគឺទុកការចូលចិត្តខុសហើយនៅនឹងមិនដឹងខ្លួនថាខុសមិនគិតពិសោធន៍រកសេចក្តីពិតហើយក៏ដើរតាមផ្លូវខុសជានិច្ចទៅតើធូលីដែលធ្វើចិត្តឲ្យកកល្អខ្វល់នោះគឺអ្វីលោកគួរជ្រាបលក្ខណៈរបស់ចិត្តជាមុនចិត្តរបស់មនុស្សយើងក្នុងវេលាប្រក្រតីមានលក្ខណៈថ្លាត្រជាក់ស្ងប់និងគិតអ្វីក៏ធ្លុះធ្លាយជាគំនិតដែលល្អបាននិយាយអ្វីចេញមកក្នុងខណៈនោះក៏ជាសម្ដីដែលល្អ
ធ្វើការងារអ្វីក៏ជាការងារដែលល្អការគិតល្អនិយាយល្អធ្វើល្អផលល្អក៏កើតឡើងមនាលឧបាសកវេលាសេចក្តីចង់បានសេចក្តីក្រហល់ក្រហាយនឹងចូលមកជាតិចិត្តធ្វើឲ្យចិត្តក្រវល់ក្រវាយអន្ទះអន្ទែងប្រហែលនឹងខ្លាសំគមដែលជាប់នៅក្នុងទ្រុងជួនកាលកំហឹងខឹងក្រោតចូលមកជាតិចិត្តធ្វើឲ្យចិត្តមួម៉ៅក្តៅផ្សាដោយត្រូវចាក់ដោយដាច់ស្រួចជួនកាលដំរេកត្រេកត្រអាលចូលមកក្របសង្កត់ចិត្តធ្វើឲ្យអន្ទះអន្ទែងដូចដំរីចុះប្រេងដែលខ្វាក់ភ្នែកចំណងកំហឹងសេចក្តីរឹសជាសេចក្តីត្រេកត្រអាលសេចក្តីសោកជាដើមទាំងនេះគឺជាធូលីរបស់ចិត្តធ្វើចិត្តឲ្យងងឹតមួម៉ងមើលអ្វីឃើញមិនច្បាស់ដូចធូលីឬសំរាមដែលចូលភ្នែកដើម្បីនឹងកែត្រូវមានសតិភ្ញាក់ខ្លួនប្រើសតិជាអ្នកយាមល្បាតមើលចិត្តរបស់ខ្លួនត្រួតត្រាពិនិត្យមើលចិត្តជានិច្ចថាជ្រះថ្លាស្អាតជាប្រក្រតីឬក៏កលល្អបើក៏កលល្អព្រោះមានអ្វីមកជ្រៀតជ្រែកសេចក្តីក្រោតឬសេចក្តីស្អប់សេចក្តីលោភឬសេចក្តីធុញថប់សេចក្តីរឹសជាឬសេចក្តីស្រឡាញ់កាលដឹងថាអារម្មណ៍ប្រភេទណាមួយកំពុងតែគ្រប់គ្រងចិត្តដូចជាសេចក្តីក្រោតឲ្យតាំងស្មារតីទុកឲ្យមាំមួនចូលកុំបណ្តោយជាប់តាមសេចក្តីប្រព្រឹត្តទៅរបស់វាគ្រប់ខណៈថាសេចក្តីក្រោតនេះឡើងមកដល់រណ្ដាប់ណាហើយខឹងបន្តិចបន្តិចត្រឹមថ្នាំងថ្នាក់អអនឬក៏មួម៉ៅក្តៅក្រហាយអន្ទះអន្ទែងពេញទីបើឃើញថាក្តៅក្រហាយពេញទីត្រូវសង្កត់ចិត្តទុកកុំឲ្យចិត្តគិតព្រោះចិត្តដែលពោពេញដោយកំហឹងរមែងគិតក្នុងផ្លូវអាក្រក់សង្កត់មាត់ទុកកុំឲ្យមាត់និយាយបើមាត់និយាយក្នុងខណៈចិត្តកំពុងក្រោតពាក្យសម្ដីដែលនិយាយក៏ជាពាក្យសម្ដីដែលអាក្រក់សង្កត់ដៃជើងទុកកុំឲ្យធ្វើការបើធ្វើការក៏ជាអាក្រក់ផលដែលហុចមកជាសេចក្តីទុកសេចក្តីអន្តរាយក្តៅក្រហាយស្ដាយក្រោយបើមានសតិដឹងជុំវិញខ្លួនយ៉ាងនេះក្នុងពេលមិនយូរសេចក្តីក្រោតនឹងរំងាប់រលាយចិត្តនឹងត្រឡប់ជ្រះថ្លាស្អាតតាមដើមតពីនោះនឹងគិតនឹងនិយាយនឹងធ្វើអ្វីក៏គិតនិយាយធ្វើមិនបានផលអាក្រក់អ្វីឡើយមនាលឧបាសកអារម្មណ៍ប្រភេទដតីដូចជាសេចក្តីលោភសេចក្តីរិះជាជាដើមក៏អាចនឹងរំងាប់បានដោយវិធីនេះដូចគ្នាមនុស្សចំនួនច្រើនខ្វះសតិគ្រប់គ្រងចិត្តកាលសេចក្តីក្រោតជាដើមកើតឡើងហើយក៏បណ្ដោយឲ្យវារុករៀនទន្ទ្រានតទៅបានតាមស្រួលតាំងតែពីចិត្តរហូតដល់កាយចិត្តដែលត្រូវសេចក្តីក្រោតក្របសង្កត់រមែងក្តៅរោលរៀលនិងងងឹតងងុលមិនឃើញហេតុផលអ្វីទាំងអស់คล้ายជាចិត្តយៈជាចិត្តមីចិត្តដូច្នេះបង្កប់មាត់ឲ្យជេរបង្កប់កាយឲ្យវាយដំច្រំធ្រាក់សម្លាប់កាប់សម្លេះយ៉ាងទីរុនជួនកាលសម្លាប់បានរហូតដល់មាតាបិតាបង្កើតខ្លួនថែមទៀតផងជួនកាលក៏ទំលាយវាយសំពងទ្រពរបស់ដ៏មានតម្លៃដែលខ្លួនធ្លាប់ស្រឡាញ់ជួនកាលក្រោតស្ងប់កាលហេតុផលត្រឡប់មករកចិត្តហើយនោះឯងគេនឹងចូលចិត្តគិតស្ដាយក្រោយយ៉ាងពួនពេកខូចចិត្តគិតស្ដាយក៏គ្មានប្រយោជន៍ព្រោះវាជ្រុលហួសទៅហើយនេះគឺទោសរបស់ការខ្វះសតិគ្រប់គ្រងចិត្តអាចបង្កទុកទោសច្រើនប្រការមនាលឧបាសកការលោកជ្រាបដូច្នេះហើយចូលព្យាយាមត្រួតត្រាចិត្តជានិច្ចមានសតិប្រចាំចិត្តក
្នុងការមានអារម្មណ៍ផ្សេងផ្សេងជ្រែកចូលមកព្យាយាមរក្សាចិត្តឲ្យនៅសភាពផូរផង់ស្អាតហើយលោកនឹងបានសុខសប្បាយចិត្តជារៀងដរាបអាត្មាបានទេសនាព្រានប្រដៅមេស្រុកឲ្យមានចិត្តជ្រះថ្លារសាយសេចក្តីសោកសៅហើយក៏ឃ្លុំចិត្តពោចូលទៅក្នុងស្រុកជាមួយមេស្រុកភាពដែលបានឃើញកាលមកដល់អ្នកភូមិស្រុកគឺផ្ទះរបស់មេស្រុកបានคลายជាធ្យូងផេះអស់ទៅហើយកូនប្រពន្ធរបស់មេស្រុកកំពុងអង្គុយយំសម្លឹងមើលគំនរធ្យូងផេះនៅក្រោមម្លប់ឈើជិតជិតនោះមានអ្នកស្រុកមកមើលហេតុការណ៍ហើយសម្ដែងសហគតៈទុកនឹងមេស្រុកយ៉ាងច្រើនអ្នកស្រុកម្នាក់និយាយឡើងថាលោកនាយខ្ញុំបាទខូចចិត្តណាស់ក្នុងគ្រោះកម្មរបស់លោកតែនឹងធ្វើយ៉ាងណាបានណាហើយចុះលោកមិនត្រូវព្រួយបារម្ភអ្វីពួកយើងពេញចិត្តនឹងជួយទំនុកបំរុងលោកមេស្រុកក៏ឆ្លើយឡើងថាអរគុណច្រើនដែលមានបំណងល្អចំពោះខ្ញុំហើយមេស្រុកក៏បែរទៅនិយាយនឹងគេដោយសំឡេងប្រក្រតីតែមិនត្រូវខូចចិត្តខូចថ្លើមទេព្រោះវាជារបស់ធម្មតាផ្ទះនេះមិនមែនជារបស់យើងប្រាក់មាសនិងទ្រព្យសម្បត្តិគ្រប់យ៉ាងដែលត្រូវភ្លើងឆេះជាមួយនឹងផ្ទះនេះក៏មិនមែនជារបស់យើងទេយើងខ្ចីលោកមកប្រើម្ដងមួយគ្រាក្នុងរវាងដែលយើងមកស្នាក់អាស្រ័យនៅក្នុងលោកនេះតែប៉ុណ្ណោះម្ចាស់របស់គេគឺផែនដីគេត្រូវការយករបស់គេទៅវិញទើបគេប្រើភ្លើងមកយកយើងក៏ប្រគល់ឲ្យទៅគេវិញហើយនឹងនៅរវល់ខូចចិត្តខូចថ្លើមធ្វើអ្វីបើជីវិតនៅមានយើងនឹងរកបានថ្មីទៀតជាមិនខានពាក្យនិយាយដ៏គួរស្ដាប់របស់មេស្រុកធ្វើឲ្យពពួកមហាជនដែលមកមើលហេតុការណ៍ស្ដាប់ភ័ង្គទាំងអស់គ្នាលោកនាយប្រសាសន៍លោកនិយាយគួរស្ដាប់ចាប់ចិត្តណាស់កូនស្រុកម្នាក់និយាយទំលាយសេចក្ដីស្ងៀមស្ងាត់ឡើងអោនេះមិនមែនជាសម្ដីរបស់ខ្ញុំទេជាសម្ដីរបស់លោកម្ចាស់ដែលយើងទាំងអស់គ្នាមេស្រុកនិយាយព្រមទាំងចង្អុលមកអាត្មាមិនមែនសម្ដីរបស់អាត្មាទេតែជាព្រះវិជារបស់ព្រះបរមសាស្តាសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គជាអ្នកត្រាស់ដឹងសេចក្តីពិតធម្មតារបស់សេចក្តីពិតរមែងគួរស្ដាប់ជានិច្ចអាត្មាបានទេសនាណែនាំអ្នកស្រុកក្នុងសាមគ្គីធម៌ល្មមសំគូហើយក៏វិលត្រឡប់ទៅកត់វិញ